សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលានេះជាកម្មវិធីផ្សាយ Vuthu Azizi Serai នេះជាកម្មវិធីផ្សាយរបស់ Vuthu Azizi Serai ជាភាសាខ្មែរ Vuthu Azizi Serai សូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកបាទពីរដ្ឋធានី Washington ខ្ញុំបាទទីនសាការីយ៉ាសូមជម្រាបសួរលោកនាងកញ្ញាទាំងអស់ជាទីមេត្រីបាទជាដំបូងនេះសូមអញ្ជើញលោកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាដូចតទៅលោកហ៊ុនសែនប្រកាសថានៅបង្កើតរបបថ្មីនៅចុងខែសីហាឬនៅដើមខែកញ្ញាលោកសំរងសីថាមិនខ្លាចស្បត់ជាមួយលោកហ៊ុនសែនតែត្រូវរាប់សន្លឹកឆ្នោតឡើងវិញជាមុនសិនប្រសង់នៅប្រទេសបារាំងនឹងបើកកិច្ចប្រជុំប្រកាសមិនទទួលស្គាល់ការបោះឆ្នោតប្រធានសហភាពការងារកម្ពុជានៅតែបារម្ភអំពីស្ថានភាពសិទ្ធិមនុស្សដែលអាចប៉ះពាល់ដល់ការអនុគ្រោះពន្ធរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតលោកនាយកទីមេត្រីជាបន្តទៅនេះខ្ញុំបាទទីនសាការីយ៉ាសូមជូនព័ត៌មានពិស្ដាលោកហ៊ុនសែនក្រោយពីការបោះឆ្នោតដល់ពំមានគណៈបកប្រឆាំងដ៏ធំជាងគេចូលរួមប្រកួតនោះបានបញ្ជាឲ្យមន្ត្រីរបស់ខ្លួនសិក្សាលទ្ធភាពផ្លូវច្បាប់ដើម្បីបង្កើតរបបអាណត្តិថ្មីឲ្យបានឆាប់គឺនៅចុងខែសីហាឬយ៉ាងយូរនៅដើមខែកញ្ញាក្រុមហេតផលដើម្បីឲ្យលោកតន់ទៅចូលរួមប្រជុំអង្គការសហប្រជាជាតិនៅពេលខាងមុខអ្នកវិភាគលើកឡើងថាសម្ដីរបស់លោកហ៊ុនសែនគ្រាន់តែជាការចង់ឈ្នះចង់ចាញ់ទៅថ្នាក់ដឹកនាំគណបកប្រឆាំងដែលបានរិះគន់លោកកន្លងមកតែប៉ុណ្ណោះក៏ប៉ុន្តែវាមិនផ្ដល់ផលប្រយោជន៍អ្វីដល់ប្រទេសជាតិនោះឡើយបាទពីរដ្ឋធានី Washington លោកសេមនិតរាយការណ៍ព័ត៌មាននេះលោកហ៊ុនសែនអះអាងនៅព្រឹកថ្ងៃទី6សីហាថាក្រោយពីបោះឆ្នោតរួចទំនងជាគ្មានបញ្ហាអ្វីស្មុគស្មាញដោយសារគណបកនយោបាយត្រូវប្តឹងតវ៉ាអំពីលទ្ធផលបោះឆ្នោតនោះទេបរិះខ្លាំងខាងរំលោភសិទ្ធិមនុស្សនិងគម្រាមកំហែងរូបនេះក៏បានបញ្ជាឲ្យមន្ត្រីរបស់ខ្លួនសិក្សាផ្លូវច្បាប់ដើម្បីបង្ការរដ្ឋាភិបាលអាណត្តិថ្មីឲ្យបានឆាប់បំផុតលោកអះអាងទៀតថាការបង្ការរដ្ឋាភិបាលអាណត្តិថ្មីនេះដើម្បីឲ្យលោកបានទៅចូលរួមប្រជុំនៅអង្គការសហប្រជាជាតិនៅសហរដ្ឋអាមេរិកនាខែកញ្ញាខាងមុខនេះស្នើសុំព្រះមហាក្សត្រកោះប្រជុំព្រោះយើងត្រូវការតែប្រមាណទេអត់មានស្អីទេអត់មានអីត្រូវញញឹមបងហើយខ្ញុំនឹងទៅអង្គការសហជាតិឲ្យអ្នកឯងមើលអ្នកខ្លះថាអង្គទៀតគេនឹងចាប់ហ៊ុនសែនដោយតុលាការអង្គក្រឹត្យកម្មអន្តរជាតិខ្ញុំនឹងទៅអឺរ៉ុបក្បែរកន្លែងតុលាការអន្តរជាតិឲ្យចាប់ខ្ញុំតែម្ដងហើយខ្ញុំនឹងទៅអាមេរិកខ្ញុំនឹងទៅអង្គការសហជាតិគឺជាទីកន្លែងទោះបីណាឯងហាមឃាត់យ៉ាងម៉េចក៏ជាទីកន្លែងដែលគេត្រូវទៅខ្ញុំទៅអង្គការសហជាតិលោកហ៊ុនសែនអះអាងថារដ្ឋាភិបាលអាណត្តិថ្មីនេះមានសមាជិកគណៈរដ្ឋមន្ត្រីប្រមាណ30នាក់ប៉ុណ្ណោះហើយមានឋានៈចាប់ពីរដ្ឋមន្ត្រីដល់នាយករដ្ឋមន្ត្រីចំណែករដ្ឋលេខាធិការនិងអនុរដ្ឋលេខាធិការនៃក្រសួងនីមួយៗនោះมันបានរាប់បញ្ចូលទៅក្នុងគណៈរដ្ឋមន្ត្រីដោយការពីអាណត្តិមុនៗនោះទេហើយមន្ត្រីទាំងនេះនឹងត្រូវតែងតាំងនៅក្រោយពីរៀបចំគណៈរដ្ឋមន្ត្រីថ្មីរួចអ្នកវិភាគនយោបាយនិងជាអតីតទីប្រឹក្សាអនុប្រធានទី1រដ្ឋសភាគណៈបកសង្គ្រោះជាតិលោកបណ្ឌិតឡៅមង្ហៃមានប្រសាសន៍ថាលោកហ៊ុនសែនចង់ធ្វើអ្វីបានគ្រប់យ៉ាងមិនមានអ្វីពិបាកនោះទេពីព្រោះអំណាចទាំងអស់ស្ថិតនៅលើដៃរបស់លោកតែម្នាក់គត់ទៅហើយអ្នកដែលរៀបចំការបោះឆ្នោតនោះគេគិតឲ្យស្រេចអត់ទៅហើយបាទគឺគេចង់បានលទ្ធផលអញ្ចឹងហើយគេរៀបចំអញ្ចឹងតែបាទចំណែកអ្នកវិភាគនយោបាយវ័យក្មេងលោកហងវិទូលើកឡើងថាសម្ដីរបស់លោកហ៊ុនសែននេះគ្រាន់តែជាការឌឺដងចង់ឈ្នះចង់ចាញ់ទៅលើមន្ត្រីគណបកប្រឆាំងដែលថ្មីថ្មីនេះបានរិះគន់ថារដ្ឋាភិបាលថ្មីរបស់លោកហ៊ុនសែននឹងរងសម្ពាធពីសហគមន៍អន្តរជាតិដោយសារការបោះឆ្នោតកន្លងមកមិនត្រឹមត្រូវមិនមានយុត្តិធម៌លួចបន្លំសិលឹកឆ្នោតនោះជាដើមអ្នកវិភាគវ័យក្មេងរូបនេះអះអាងទៀតថាការដឹកដងបែបនេះនឹងមិនមានប្រយោជន៍ដល់ប្រទេសជាតិនោះទេហើយម្យ៉ាងទៀតបើលោកហ៊ុនសែនគិតពីប្រយោជន៍ជាតិមែននោះគួរតែងាកទៅរកការចរចាជាមួយនឹងគណបក្សសង្គ្រោះជាតិហើយរួបរមសាមគ្គីគ្នាដើម្បីអភិវឌ្ឍប្រទេសជាតិឲ្យមានការរីកចម្រើនទៅប្រសើរជាងធ្វើយ៉ាងម៉េចគឺយើងត្រូវតែធ្វើការសម្របសម្រួលជាមួយនឹងអន្តរជាតិដើម្បីកុំឲ្យប្រទេសលោកខាងដែរថៃនិងសហរដ្ឋអាមេរិកហ្នឹងគេដាក់ទណ្ឌកម្មលើកម្ពុជាដែលអាចនាំឲ្យខូចខាតផលប្រយោជន៍ធំសម្រាប់ជាតិហ្នឹងណាហ្នឹងគឺជារឿងមួយដែលគាត់ត្រូវតែដោះស្រាយរឿងហ្នឹងសិន
យើងជឿថាវាអាចធ្វើឲ្យការបង្កើតរដ្ឋាភិបាលថ្មីហ្នឹងវាសំរុំហើយមើលទៅវាសំភ្នែកសំច្រមុះណាក៏មកឲ្យវាមានការរិះគន់ការច្រានទៅហើយយើងមិនបានដោះស្រាយបញ្ហាប្រតិបត្តិវាធ្លាក់មកលើប្រជាពលរដ្ឋទៅវិញបាទក៏ឡងមកប្រធានចលនាគណៈបក្សសង្គ្រោះជាតិលោកសំរាសីបានប្រៀបប្រដូចលទ្ធផលបោះឆ្នោតកាលពីថ្ងៃទី29កក្កដាដែលមន្ត្រីគណៈបកប្រជាជនកម្ពុជាសម្ដែងមោទនភាពថាគណៈបកខ្លួនទទួលបានជ័យជំនះភ្លុកទឹកភ្លុកដីនោះថាជាជ័យជំនះដោយសារការលួចបន្លំស្លឹកឆ្នោតនិងបំពោងតួលេខចំនួនអ្នកទៅបោះឆ្នោតព្រោះការបោះឆ្នោតនេះមិនមានអ្នកសង្កេតការឯករាជ្យនោះទេក៏លោកមកអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានអះអាងថាលទ្ធផលបោះឆ្នោតដែលគ្មានគណៈបកប្រជាដល់ធំចូលរួមប្រគល់នោះគឺគណៈបកខ្លួនទទួលបានអាសនៈចំនួន125អាសនៈប៉ុន្តែថ្មីៗនេះក្រមប្រទេសប្រជាធិបតេយ្យលោកខាងលិចរួមមានសហរដ្ឋអាមេរិកសហភាពអឺរ៉ុបកាណាដាអូស្ត្រាលីអង់គ្លេសបារាំងអាល្លឺម៉ង់និងជប៉ុនជាដើមបានចេញសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់សម្ដែងការខកចិត្តនិងមិនទទួលស្គាល់ការបោះឆ្នោតនេះដោយសាររបបលោកហ៊ុនសែនបានបង្កើតព្រឹត្តិការណ៍ជាច្រើនដែលបំផ្លាញដល់ដំណើរការលទ្ធិប្រជាធិបតេយ្យនៅមុនការបោះឆ្នោតមកដល់ហេតុការណ៍ទាំងនោះរួមមានការរំលាយគណៈបក្សសង្គ្រោះជាតិនឹងហាម5ឆ្នាំដឹកនាំគណៈបក្សសង្គ្រោះជាតិចំនួន118នាក់មិនឲ្យធ្វើសកម្មភាពនយោបាយរយៈពេល5ឆ្នាំការចាប់ខ្លួនលោកកឹមសុខាដាក់ពន្ធនាគារជិត1ឆ្នាំដោយគ្មានការកាត់ទោសការធ្វើទុកបុកម្នេញលើក្រុមអង្គការសង្គមស៊ីវិលនិងការវាយបង្ក្រាបឥតឈប់ឈរទៅលើសារព័ត៌មានឯករាជ្យជាដើមខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាយកទីមេត្រីតកតងទៅនឹងការអនុគ្រោះពន្ធដល់កម្ពុជាវិញក៏ថាប្រធានសហភាពការងារកម្ពុជានៅតែព្រួយបារម្ភអំពីស្ថានភាពសិទ្ធិមនុស្សដែលអាចប៉ះពាល់ដល់ការអនុគ្រោះពន្ធក្រោយការបោះឆ្នោតដល់រងការថ្កោលទោសជំទឹះពីសហគមន៍អន្តរជាតិពិសេសគឺប្រទេសជាដៃគូពាណិជ្ជកម្មធំធំរបស់កម្ពុជាក៏ប៉ុន្តែរបបលោកហ៊ុនសែនវិញហាក់មិនខ្វល់ទៅនឹងការព្រួយបារម្ភទាំងនេះឡើយបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកមុនរ៉េតរាយការណ៍ផ្ទាល់ពីស្ថានភាពផ្សាររបស់យើងបាទសូមជើញបាទបាទសូមអរគុណលោកទីនសាការីយ៉ាប្រធានសហព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាហៅកាត់ថាស៊ីខៅឌូលោកអាត់ធុនដែលជាសម្ព័ន្ធសហជីពឯករាជ្យនៅតែចាត់ទុកថាការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឲ្យបានត្រឹមត្រូវគឺជាលក្ខខណ្ឌចាំបាច់នៅក្នុងការទទួលបានការអនុគ្រោះពន្ធបន្តទៅទៀតសហគមន៍អឺរ៉ុបគឺគាត់បានចុះកិច្ចព្រមព្រៀងជាមួយនឹងរដ្ឋាភិបាលកម្ពុជាគឺការផ្ដល់អនុគ្រោះពន្ធ EVA តាមរយៈកិច្ចព្រមព្រៀងពាណិជ្ជកម្មហ្នឹងគឺក្នុងគោលបំណងដើម្បីឲ្យខាងរដ្ឋាភិបាលធានាទៅលើការគោរពសិទ្ធិកម្មករការគោរពសិទ្ធិមនុស្សនិងលក្ខខណ្ឌការងារហ្នឹងហើយកន្លងមកគឺសហគមន៍អឺរ៉ុបបានជួបយើងឬក៏ជួបអ្នកដែលពាក់ព័ន្ធភាគច្រើនគឺគេសួរពាក់ព័ន្ធនឹងការគោរពសិទ្ធិមនុស្សសិទ្ធិកម្មករយ៉ាងម៉េចហើយគេស្នើឲ្យមានការកែតម្រូវដូចជាឲ្យមានការផ្ដល់សេរីភាពនៃការបញ្ចេញមតិឬក៏ឲ្យសហជីពមានសិទ្ធិតំណាងកម្មករការដោះស្រាយវិវាទអីចឹងជាដើមការលើកឡើងបែបនេះគឺនៅក្រោយពីសហព័ន្ធសហជីពជាតិដែលដឹកនាំដោយលោកហ្វាសាលីដែលគេមើលឃើញថាមានទំនោរទៅខាងថការោងចក្រនិងរបបលោកហ៊ុនសែនចេញសេចក្តីថ្លែងការណ៍នៅថ្ងៃទី6ខែសីហានេះយកទួលលេខនៃការចេញទៅបោះឆ្នោតរបស់ពលរដ្ឋខ្មែរក្នុងស្ថានភាពដែលគ្មានគូប្រកួតពិតប្រាកដនេះជាថ្នូរទៅនឹងការដាក់ទណ្ឌកម្មរបស់សហគមន៍អន្តរជាតិជាថ្នូរសំទោសជាថ្នូរទៅនឹងការមិនដាក់ទណ្ឌកម្មរបស់សហគមន៍អន្តរជាតិលោកហ្វាសាលីអំពាវនាវដល់សហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកឲ្យពិចារណាឡើងវិញមុននឹងបញ្ឈប់ការអនុគ្រោះពន្ធដល់កម្ពុជាដោយលោកអះអាងថាការកត់សម្គាល់របស់ក្រមការងារដែលចុះអង្កេតតាមរោងចក្រសហគ្រាសបង្ហាញថាកម្មករនិយោជិតប្រមាណ 95% បានចេញទៅបោះឆ្នោតលោកហ្វាសាលីចាត់ទុកការចេញទៅបោះឆ្នោតដែលលោកហៅថាច្រើនកុះកស្ទើរតែស្មានមិនដល់គឺបញ្ជាក់ថាមានសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាទោះជាលោកហ្វាសាលីក៏ដូចជាកោចោបនឹងបកកាន់អំណាចអះអាងថាមានមនុស្សច្រើនទៅបោះឆ្នោតកាលពីថ្ងៃទី29ខែកក្កដាយ៉ាងណាក្តីក៏គ្មានប្រភពឯករាជ្យណាមួយអាចបញ្ជាក់បានថាចំនួនអ្នកបោះឆ្នោតពិតប្រាកដនោះមានប៉ុន្មាននោះឡើយដោយសារតែគ្មានស្ថាប័នសង្កេតការឯករាជ្យផ្ទុយទៅវិញអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ដែលមានមន្ត្រីរបស់ខ្លួនទៅតាមដានព័ត៌មានផ្ទាល់នៅឯកម្ពុជាសង្កេតឃើញស្ថានភាពស្ងប់ស្ងាត់នៅតាមការិយាល័យបោះឆ្នោតជាច្រើននៅភ្នំពេញនិងគ្មានឃើញមនុស្សឈរតម្រង់ជួរច្រើននោះឡើយអង្គការអន្តរជាតិនេះក៏បង្ហាញពីការសង្ស័យនៃចំនួនអ្នកចេញទៅបោះឆ្នោតដែលអាចត្រូវបានគេបំផោងស្របពេលដែលគ្មានស្ថាប័នឯករាជ្យបញ្ជាក់អំពីចំនួនពិតប្រាកដនៃអ្នកចេញទៅបោះឆ្នោតនេះក៏ការគម្រាមកំហែងបង្ខិតបង្ខំនិងសម្លុតបំភ័យអ្នកបោះឆ្នោតនៅមុនការបោះឆ្នោតបានកើតមានឡើងគ្រប់រូបភាពក
ក្តីកង្វល់អំពីការកាត់ប្រាក់ខែឬបញ្ឈប់ពីការងារបើគណៈកម្មការមិនបង្ហាញម្រាមដៃដែលមានចលក់ទឹកថ្នាំក្រោយការបោះឆ្នោតបានក្លាយទៅជាប្រធានបទពិភាក្សាជាបន្តបន្ទាប់នៅក្នុងកិច្ចប្រជុំជាច្រើនរបស់សហជីពលោកស្រីយ៉ាងសុភ័ណ្ឌប្រធានសហព័ន្ធសហជីពកម្ពុជាបញ្ជាក់ដោយលោកអាត់ធុនដែរថាបញ្ហានេះគឺជាកង្វល់ខ្លាំងរបស់គណៈកម្មការពីមុនការបោះឆ្នោតយើងឃើញថាមានពាក្យសម្ដីមួយចំនួនដែលអ្នកគ្រប់គ្រងក្រុមហ៊ុនក៏បាននិយាយទៅកាន់គណៈកម្មការប៉ុន្តែមិនទាំងអស់ក្នុងចាក់ទេដែលបានលើកឡើងមកថាគណៈកម្មការទាំងអស់នេះត្រូវទៅចូលរួមនៅក្នុងការបោះឆ្នោតហើយត្រឡប់មកវិញត្រូវភ្ជាប់មកជាមួយនឹងស្នាមចលក់ដៃណាយើងឃើញថាមានបងប្អូនមួយចំនួនដែលជាសមាជិកសមាជិការបស់យើងបានលើកឡើងមកកាន់ខ្ញុំអីចឹងលោកស្រីយ៉ាងសុភ័ណ្ឌប្រាប់អាស៊ីសេរីតាមទូរស័ព្ទនៅថ្ងៃទី6ខែសីហានេះដោយបញ្ជាក់បន្ថែមថាលោកស្រីក៏បានជួបប្រជុំជាមួយនឹងតំណាងគណៈកម្មការអំពីការបោះឆ្នោតនេះហើយក៏រកឃើញថាគណៈកម្មការពិតជាមានការព្រួយបារម្ភពិតមែនទើបគណៈកម្មការខ្លះសុកចិត្តចេញទៅបោះឆ្នោតដើម្បីគ្រាន់តែជ្រលក់ម្រាមដៃតែប៉ុណ្ណោះថាមិញមានការប្រជុំមួយជាមួយនឹងថ្នាក់អង្គនំសហជីពតាមមូលដ្ឋានរបស់ខ្ញុំណាប៉ុន្តែពួកគាត់ក៏បានលើកចំណុចតាក់ទងនឹងរឿងការបោះឆ្នោតហ្នឹងនិយាយមកកាន់ខ្ញុំដែរហើយក៏ថាបងប្អូនកម្មករយើងមួយចំនួនក៏ទៅចូលរួមក្នុងការបោះឆ្នោតហើយមានមួយចំនួនទៀតក៏មិនបានទៅចូលរួមក្នុងការបោះឆ្នោតដែរប៉ុន្តែពួកគាត់បានសាកសួរទៅបងប្អូនកម្មករបងប្អូនកម្មករយើងបាននិយាយមកកាន់ពួកគាត់ថាគាត់ទៅចូលរួមក្នុងការបោះឆ្នោតដោយសារតែទី1វាថាគាត់គាត់នៅតែជាទីទៅជាលក់រៀនដៃគាត់អីចឹងណាព្រោះបងប្អូនមួយចំនួននិយាយចំទៅគាត់នៅមានអារម្មណ៍នៅក្នុងការភ័យខ្លាចមួយចំនួនអីចឹងទីដើមខ្លះទៀតក៏មិនបានទៅចូលរួមក្នុងការបោះឆ្នោតដែរដោយសារគាត់មានការយល់ឃើញថាគាត់អត់មានគណៈបកណាដែលគាត់អាចមានទំនុកចិត្តទៅលើគណៈបកណាមួយអីចឹងណាជំវិញនឹងការចេញទៅបោះឆ្នោតដល់ជំរងចង្រាស់និងគ្មានវត្តមានគណៈបកប្រឆាំងដ៏ធំជាងគេនេះដែរលោកអាត់ធុនយល់ថាចំនួនអ្នកចេញទៅបោះឆ្នោតច្រើនឬតិចប៉ុណ្ណានោះមិនមែនជារឿងសំខាន់នៅក្នុងការសម្រេចចិត្តរបស់សហគមន៍អន្តរជាតិនោះឡើយព្រោះសហគមន៍អន្តរជាតិបានបញ្ជាក់យ៉ាងច្បាស់លាស់រួចទៅហើយថាពួកគេចង់ឲ្យកម្ពុជាគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឲ្យបានខ្ជាប់ខ្ជួននិងត្រូវរៀបចំការបោះឆ្នោតមួយឲ្យមានសេរីភាពត្រឹមត្រូវយុត្តិធម៌ដែលឆ្លុះបញ្ចាំងឆន្ទៈពិតប្រាកដរបស់រាជម្ចាស់ឆ្នោតថាប្រព័ន្ធការបោះឆ្នោតនេះគឺជាទូទៅខ្ញុំដូចជាមិនឃើញថាវាមានប្រព័ន្ធអីច្រើននឹងការសម្រេចចិត្តទេព្រោះអ្វីៗដែលអាគមបានលើកឡើងគឺដូចជាមានការសម្រេចចិត្តហ្នឹងគឺដូចជាប្រព័ន្ធទៅលើតាការងារដែលគេបានលើកពីមុនហ្នឹងហើយលទ្ធផលយ៉ាងម៉េចពីក្រោយនេះហ្នឹងខ្ញុំគិតថាវាជារឿងថ្មីបន្ថែមទៀតបាទរឿងថ្មីបន្ថែមទៀតយ៉ាងណានោះមន្ត្រីនាំពាក្យរបបចាំផ្ទះរបស់លោកហ៊ុនសែនមិនខ្វល់ខ្វាយរឿងនេះទេលោកផៃស៊ីផានអះអាងថាប្រទេសកម្ពុជាគោរពសិទ្ធិមនុស្សគោរពគោលការណ៍ប្រជាធិបតេយ្យនិងនីតិរដ្ឋតាមអ្វីដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជាលោកផៃស៊ីផានបន្ថែមថាប្រជាធិបតេយ្យនៅកម្ពុជាគឺស្របតាមបរិបទនៃប្រទេសកម្ពុជាដែលលោកអះអាងថាស្របតាមឆន្ទៈពលរដ្ឋខ្មែរដោយមិនចំណុះទៅលើអ្វីដែលប្រទេសដទៃចង់បាននោះឡើយភ្លាមៗក្រោយការបោះឆ្នោតនៅកម្ពុជាសហគមន៍អន្តរជាតិចេញសេចក្តីថ្លែងការណ៍ថ្កោលទោសមិនទទួលស្គាល់និងសម្ដែងការខកចិត្តជំទាស់ក្នុងនោះក៏មានសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកផងដែរដែលជាទីផ្សារធំជាងគេសម្រាប់ផលិតផលអនុគ្រោះពន្ធពីកម្ពុជាសហគមន៍អន្តរជាតិចាត់ទុកការបោះឆ្នោតនេះគ្មានសេរីត្រឹមត្រូវឬគ្មានយុត្តិធម៌និងមិនឆ្លុះបញ្ចាំងពីឆន្ទៈរាជពិតប្រាកដនោះឡើយប្រទេសទាំងនេះក៏បានអំពាវនាវសារជាថ្មីឲ្យរបបលោកហ៊ុនសែនស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញបើមិនចង់រងទណ្ឌកម្មដោយការដកអនុគ្រោះពន្ធនេះជាដើមខ្ញុំបាទអាស៊ីសេរីរដ្ឋធានីរដ្ឋធានី Washington បាទសូមអរគុណច្រើនលោកមុនរ៉េតបាទបាទលោកនាយកទីមេត្រីនៅទន្ទឹមនឹងខាងសហជីពកំពុងតែប្រួយបារម្ភអំពីការដាក់ទណ្ឌកម្មការដកការអនុគ្រោះពន្ធពីអាមេរិកពីសហគមន៍អឺរ៉ុបនោះលោកហ៊ុនសែននៅថ្ងៃនេះហាក់បីដូចជាមិនខ្វល់អំពីការប្រួយបារម្ភអ្វីទាំងអស់ហើយប្រកាសបដិញ្ញាចិត្តថាការបង្កើតរបបថ្មីរបស់លោកនៅតែចំពោះជំហានទៅមុខអាចថានៅបង្កើតនៅខែចុងខែសីហាឬក៏នៅដើមខែកញ្ញាខាងមុខបាទតាកតងទៅនឹងបញ្ហានេះដែរយើងបានភ្ជាប់អ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយនិងខាងដំណាក់ដំណរអន្តរជាតិថាតើការបង្កើតរបបថ្មីនេះនឹងមិនមានផលប៉ះពាល់ដូចដែលលោកហ៊ុនសែនអះអាងដែរទេបាទឥឡូវខ្ញុំសូមជួបលោកអែមសវណ្ណរាដែលយើងបានភ្ជាប់លោកហើយសូមជម្រាបសួរលោកអែមសវណ្ណរាបាទបាទជម្រាបសួរបាទ
បាទលោកអាំសមត្ថសមនារាប្រហែលជាលោកបានដឹងហើយនៅព្រឹកមិញនេះលោកហ៊ុនសែនបានប្រកាសជាថ្មីម្ដងទៀតអំពីផែនការបង្កើតរដ្ឋាភិបាលថ្មីហើយលោកថែមទាំងអះអាងថាទោះបីជាមានប្រទេសលោកសេរីកំពុងតែតល់ទោសមិនទទួលស្គាល់ការបោះឆ្នោតនេះយ៉ាងណាក៏ដោយក៏ប៉ុន្តែរហូតមកទល់ពេលនេះគឺមិនទាន់មានទូតណាមួយដកចេញពីកម្ពុជាទេបើសិនជានៅពេលខាងមុខការបង្កើតរដ្ឋាភិបាលថ្មីនេះបានបង្កើតឡើងតើពិតជាមិនប៉ះពាល់ដោយលោកអះអាងដែរទេបាទសូមចេញមកការបង្កើតរដ្ឋាភិបាលថ្មីវាអត់មានការដកទូតដូចគ្នាទេគឺទៅយើងគិតអំពីនិរន្តរភាពការងាររដ្ឋាភិបាលបច្ចុប្បន្នក្នុងមួយឆ្នាំរដ្ឋាភិបាលកម្ពុជាកម្ចីបរទេសប្រហែល1000លានដុល្លារដើម្បីគ្រប់ទៅលើការចំណាយប្រចាំឆ្នាំហើយបើសិនបើក្នុងការបង្កើតរដ្ឋាភិបាលថ្មីតើយើងអាចកម្ចីលុយបរទេស CG វិញប្រទេសក្រមពិគ្រោះយោបល់ហ្នឹងតាមស្មារតីនៃកិច្ចព្រមព្រៀងរបស់ប៉ារីសហ្នឹងបានជាទៅអត់ប្រសិនបើយើងខ្ចីអត់បានបានន័យថានិរន្តរកម្មងាររានរបស់រដ្ឋាភិបាលអាចត្រូវការរកបញ្ចប់ថវិកាផ្សេងនេះគឺជាបញ្ហាចោតដែលថាយើងបានប៉ះយើងមិនដឹងថារដ្ឋាភិបាលមានខ្ទង់ថវិកាផ្សេងដែលអាចជំនួសទៅលើកម្ចីក្រមប្រទេស CG នេះមិនដែរពិគ្រោះយោបល់បើយើងគិតប្រទេសពិគ្រោះយោបល់ជាច្រើនមានក្រុមហ្នឹងក៏ជប៉ុនមានសហគមន៍បរមហើយនឹងសហរដ្ឋអាមេរិកដែរដែលជួយផ្តល់កម្ចីអញ្ចឹងបើសិនបើប្រទេសដែលចេញមុខគេហៅថាមិនគ្រប់គ្រងទៅលើរដ្ឋាភិបាលថ្មីឬហៅថាការរៀបចំការបោះឆ្នោតថ្ងៃ29កក្កដាឆ្នាំ2018នេះគឺយើងសង្កេតឃើញមានបណ្ដាប្រទេសមួយចំនួននៅអឺរ៉ុបហើយនឹងប្រទេសអាមេរិកហើយនឹងប្រទេសជប៉ុនក៏មិនគ្រប់គ្រងដែរដូច្នេះខ្ញុំគិតថាបញ្ហានេះអាចជាកត្តាប្រឈមទៅក្នុងការប៉ះពាល់ទៅលើកម្ចីសម្រាប់មកគ្រប់លើនិរន្តរភាពការងាររដ្ឋាភិបាលនេះជាកត្តាទី1កត្តាមួយទៀតវាពាក់ព័ន្ធទៅនឹងកត្តានៃទីផ្សារកម្ពុជាដែលពឹងផ្អែកទៅលើទីផ្សាររបស់សហគមន៍អឺរ៉ុបហើយនិងសហរដ្ឋអាមេរិកនោះជាបញ្ហាចោទរបស់រដ្ឋាភិបាលកម្ពុជាដែរអញ្ចឹងប្រសិនបើរដ្ឋាភិបាលសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបមិនគ្រប់គ្រងទេកត្តានាំចេញផលិតផលកម្ពុជាទៅទីផ្សារទាំងពីរនេះវាអាចប៉ះពាល់ហើយទីផ្សារជប៉ុនក៏យើងនាំទៅប្រហែល 7-10% ដែរអញ្ចឹងក៏វាប៉ះពាល់ដែរបើសិនជាប៉ះពាល់កង្វះ1000ដុល្លារ1000លានដុល្លារក្នុងមួយឆ្នាំវាលែងខ្វះប៉ុណ្ណឹងហើយវាអាចខ្វះច្រើនជាងនេះដោយសារតែយើងមិនអាចយកពន្ធឬកម្រៃបានឬក៏ចំណូលបានផ្សេងៗបាទបាទដោយលោកមានប្រសាសន៍មកអញ្ចឹងគឺថាជាចុងក្រោយឃើញថាប្រទេសជប៉ុនដែលជាប្រទេសគាំទ្រទៅលើការបោះឆ្នោតនៅកម្ពុជាតាំងពីដើមមកផ្ដល់សម្ភារៈហើយទាំងថាវិការផងលើការទ្រទ្រង់នៃការបោះឆ្នោតហើយការពេលថ្មីថ្មីនេះជប៉ុនបានប្រកាសជំហរមិនទទួលស្គាល់ការបោះឆ្នោតដូចគ្នាហើយអ្វីដែលជាកត្តាសំខាន់ចម្បងមួយនេះគឺថាកម្ពុជាគឺពឹងផ្អែកសំខាន់លើការអភិវឌ្ឍប្រទេសមិនអាចរស់ដោយខ្លួនឯងទេគឺមកទល់ពេលនេះគឺជាពាក់បរទេសបំណុលបរទេសហ្នឹងជាង4000លានដុល្លារទៅហើយជាង4000លានដុល្លារបាទហើយបញ្ហាក្រៅពីប៉ះពាល់ទៅលើកម្ចីហើយនឹងទីផ្សាររបស់អឺរ៉ុបនេះអឺរ៉ុបក៏បានព្រមានដែរថាគេនឹងដកការអនុគ្រោះពន្ធបើសិនជារបបនេះមិនកែប្រែទេយើងមើលមកជ្រុងទៀតអំពីក្រៅពីកម្ចីតើតំណែងតំណងការទូតរវាងប្រទេសនិងប្រទេសតែមុខទៀតតើនឹងប៉ះពាល់កម្រិតណាហើយបើសិនជាក្នុងករណីដកទូតនោះស្ថិតនៅក្នុងស្ថានភាពបែបណាទៅលោកបាទខ្ញុំគិតថាជំនួយការហ្នឹងវាមានពីរដំណាក់កាលផ្សេងគ្នាប្រសិនបើនៅក្នុងដំណាក់កាលនៃការសហគមន៍អឺរ៉ុបហើយនិងសហរដ្ឋអាមេរិកទាមទារឲ្យកម្ពុជាគ្រប់គោលការណ៍ប្រជាធិបតេយ្យនិងគោលការណ៍គ្រប់ជំនួសតាមគេហៅថាស្តង់ដារដែលសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកចង់បានខ្ញុំគិតថាគេនឹងមានចំណាត់ការច្រើនខ្ញុំគិតថារឿងដកគម្រោងពាណិជ្ជកម្មសេរី EBA Everything Time ហ្នឹងបាទខ្ញុំគិតថាគេមិនទាន់ដកព្រៀមទេអានឹងគេជាទឹកជាទូទៅគឺមានវិធានការច្រើនគេអាចមុននឹងឈានដល់ដកអត្រានុគ្រោះពន្ធហ្នឹងខ្ញុំគិតថាមានចំណាត់ការមួយចំនួនឬក៏ពីរចំនួនទៀតអាចដូចជាករណីនៃការបកកទ្រព្យសម្បត្តិតាមមិនអនុញ្ញាតឲ្យឆ្នាក់ដឹកនាំឬក៏មានដឹកនាំនៅក្នុងជួររដ្ឋាភិបាលចូលទឹកដីគេឬក៏គេហៅថារ៉ូស៊ីក្រុមហ៊ុនបលបតគេបកគេហ្នឹងរ៉ូស៊ីជាមួយកម្ពុជានេះជាចំណាត់ការផ្សេងផ្សេងដែលអាចដាក់មុននឹងគេដកគម្រោងពាណិជ្ជកម្មសេរីហើយគម្រោងនេះក្នុងខែ9អីបានរកគេប្រជុំអនុម័តហើយនឹងសហរដ្ឋអាមេរិកក៏មានវិធានការនៅពេលព្រឹកជា
អាមេរិកនេះដែរនឹងតែ9ជួរកងវិញប្រជុំនឹងក៏ជាយន្តការមួយដែលពាក់ព័ន្ធទៅនឹងការអនុម័តច្បាប់លេខ754នឹងដើម្បីដាក់ពាក់ព័ន្ធទៅនឹងមន្ត្រីរដ្ឋាភិបាលកម្ពុជាដែលធ្វើប៉ះពាល់លទ្ធិជាតិសត្វໃຕហើយនឹងនោះហើយដែលករណីនេះចាប់ដំណើរពីកម្ពុជាទៅទៀតអញ្ចឹងក្នុងក្រុងរង្វង់ខែ9នឹងរដ្ឋាភិបាលកម្ពុជាក៏កាត់ឡើងហើយដែរដែលខ្ញុំស្មានព្រោះថ្ងៃ15នេះប្រកាសលទ្ធផលហើយចុងខែនេះអាចជាអីចូលស្បត់ចូលអីទៅជាស្របច្បាប់មានអភ័យឯងចិត្តហើយប្រកាសរដ្ឋាភិបាលបាននៅចុងខែក្នុងខែ8នេះឬក៏ដើមខែ9នឹងអញ្ចឹងវាស្របនៅក្នុងចរន្តបរិបទកម្ពុជានិងបរិបទពិភពលោកដែលត្រូវការសម្រេចនៅក្នុងខែ9នឹងចុងឆ្នាំនេះបាទបាទដោយលោកមានប្រសាសន៍ចឹងគឺថាការមុននឹងឈានដល់ការដកអាការៈគ្រប់ពន្ធនឹងស្រង់គឺថាប្រទេសទាំងនោះដាក់អាតនកម្មជាមុនសិនប៉ុន្តែយើងឃើញថាកន្លងមកគឺបានដាក់អាតនកម្មជាបណ្ដាបណ្ដាហើយដូចជាអាមេរិកជាដើមគឺបានដាក់ទៅលើមន្ត្រីកម្ពុជារបស់កម្ពុជាទៅហើយដែលមានអ្នកនងចិត្តស្និទ្ធជាមួយលោកហ៊ុនសែនជាដើមបញ្ហាចម្បងមួយទៀតបើសិនជាក្នុងករណីឈានទៅដល់ការដកការអ្នកគ្រប់ពន្ធឬក៏ការហុំពាត់សេដ្ឋកិច្ចថែមទៀតពីប្រទេសដែលប្រកាន់របបប្រជាធិបតេយ្យយើងមើលគំរូជាក់ស្ដែងនៅភូមាដែលបរោះខ្លាំងធិនសេនដែលជាមេដឹកនាំយោធាហ្នឹងចង់បញ្ចប់ក៏មិនអាចរស់នៅបានយូរពឹងផ្អែកលើការដឹកនាំបានយូរទេក៏ងាកមកឲ្យមានការរៀបចំការបោះឆ្នោតតាមបែបសេរីប្រជាធិបតេយ្យវិញដែរចំពោះកម្ពុជាវិញបើឈានដល់ដំណាក់កាលនឹងតើនឹងប៉ះពាល់អ្វីខ្លាំងជាងគេក្រៅពីប៉ះពាល់ទៅលើប្រព័ន្ធដឹកនាំរដ្ឋនោះបាទខ្ញុំបញ្ជាក់មួយដែរនៅពេលដែលរយន្តការនៃការដាក់ហ្នឹងគេមិនទាន់ដាក់ភ្លាមទេឧស្សាហ៍ទូតអីក៏គេមិនទាន់ដកនៅតែចរន្តនិរន្តរភាពសម្ដែងដំណងជាប្រព័ន្ធនៃធម្មតាទាំងទីនៅក្នុងដំណាក់កាលដំបូងបាទនៅក្នុងករណីនេះពេលដែលគេដាក់ទណ្ឌកម្មគេហៅថាដាក់ទណ្ឌកម្មប្រចាំឬក៏ទណ្ឌកម្មនៃការទូតខ្ញុំគិតថានឹងមានការដកទូតដកអីរៀងខ្លួនចេញពីកម្ពុជាឬក៏កម្ពុជាត្រូវបានគេឲ្យទូតទៀតនឹងត្រឡប់មកវិញឬក៏ហៅថាទៀតមួយថាមិនដេញអាហ្នឹងគឺជាករណីមួយគុណគោហើយខ្ញុំគិតថាព្រឹត្តិការណ៍ហ្នឹងវានឹងមិនវិលមករកកម្ពុជាវិញទេខ្ញុំគិតថាយ៉ាងចុះក៏ប៉ុន្តែបើសិនដល់បញ្ហានឹងវាកើតឡើងនោះបញ្ហានឹងអាចគុណគោសម្រាប់ការពិវត្តកម្ពុជានិងសេដ្ឋកិច្ចកម្ពុជាខាងក្រៅណាពីព្រោះកម្ពុជាសប្តាហ៍យើងពឹងទៅលើទីផ្សារនាំចេញទៅទីផ្សារអឺរ៉ុបយើងនាំជាង 40% ហើយទៅទីផ្សារអាមេរិកជាង 20% ទីផ្សារជប៉ុន 7-10% អញ្ចឹងវាច្រើននៅក្នុងគម្រោងនេះវាលើសចូល 70-60-70% អញ្ចឹងកម្ពុជាមិនអាចជំនួសតម្លៃទំនិញនេះបវ៉ែទៅទីផ្សារចិនឬក៏រុស្ស៊ីឬក៏ប្រទេសផ្សេងៗបានទេខ្ញុំគិតថានឹងក្របខ័ណ្ឌអាស៊ានក៏កម្ពុជាពិបាកប្រកួតប្រជែងដែរអញ្ចឹងកម្ពុជាអាចមានវិបត្តិថាមានវិបត្តិបញ្ហាផលិតផលវាយនភ័ណ្ឌដែលមានកម្លាំងពលកម្មធ្វើនេះមានកម្មករកម្មការនីប្រហែលជា700,000នាក់នេះវាអាចប៉ះពាល់ហើយ700,000នាក់នេះ 90% ជាស្ត្រីទៀតហើយនៅក្នុងនោះខ្ញុំគិតថាគាត់មិនវល់ត្រឡប់ទៅស្រុកទេវិញទេស្រុកកំណើតទេហើយមកវល់ទៅ 50% ទេហើយបើប្រទេសជិតខាងដូចថៃឬក៏ប្រទេសផ្សេងស្រូបកម្លាំងពលកម្មនេះដូចវាឆ្អែតហើយស្រូបលែងបានហើយខ្ញុំគិតថាចរន្តនេះជាចរន្តសល់នៅក្នុងសង្គមមួយដែលចោតជាបញ្ហាដែលរដ្ឋាភិបាលត្រូវប្រឈមមុខដោះស្រាយនៅថ្ងៃអនាគតប្រសិនបើវាកើតឡើងបញ្ហាមួយទៀតអ្នកដែលរោស៊ីពាក់ព័ន្ធទៅនឹងវិស័យវិញ្ញាភ័ណ្ឌនៃកម្មករដែលរោចំណូលបានខ្ទង់700,000អ្នកនេះយើងអាចថាកម300,000ឬយើងអាចថាគុណ2ចុះអញ្ចឹងវានៅក្នុងនោះយើងគិតថាម្នាក់ចំនួន300,000បើយើងគិតបូក700,000វាមិនលៀនអ្នកហើយហើយបើយើងគិតចំនួនមធ្យមប្រចាំខែថា200ក៏វា200លៀនមួយខែដែរអញ្ចឹងមួយឆ្នាំវា2,400លៀនតែមិនជាកត្តាតិចទេវាច្រើនបើមិនកត្តានេះវាហានិភ័យមួយទៀតសម្រាប់ប្រជុំក្នុងការដោះស្រាយបញ្ហាសង្គមច្រើនដែរអញ្ចឹងបើមិនបើរដ្ឋាភិបាលមិនរកវិធីសាស្ត្រសម្រាប់ផ្លាស់ប្ដូរឬក៏ចរចាឲ្យជាមួយសហគមន៍អរ៉ុបនិងសហរដ្ឋអាមេរិកឲ្យត្រូវនឹងនិន្នាការដែលគេចង់បានទេខ្ញុំគិតថាជាបញ្ហាប្រឈមសម្រាប់ប្រទេសកម្ពុជានៅថ្ងៃខាងមុខបាទបាទដោយលោកមានប្រសាសន៍ថាបញ្ហាប្រឈមខ្លាំងគឺទៅលើវិស័យវិជ្ជាភ័ណ្ឌគឺក្រុមកម្មករខ្ញុំឃើញថាលោកហ៊ុនសែនតាំងពីមុនពេលបោះឆ្នោតនិងក្រោយពេលបោះឆ្នោតភ្លាមលោកហាក់បីដូចជាកំពុងតែយកចិត្តកម្មករដែរតើអាចថាលោកប្រួយបារម្ភអំពីចលនាណាមួយដែលកើតចេញពីកម្មករហើយធ្វើបាតកម្មប្រឆាំងនឹងរបបរបស់លោកទេមើលទៅចំណុចហ្នឹងបាទខ្ញុំគិតថាយន្តការនេះវាអាចកើតឡើងបើសិនបើសហគមន៍អឺរ៉ុបគេដកអត្រាគ្រប់គឺវិនិយោគិនចិនជាច្រើនគឺរត់ចេញពីកម្ពុជាហើយហើយឆ្នេះ
កម្មករទាំងអស់វាអត់មានដែលគេហៅថាការងារធ្វើអត់មានប្រាក់ចំណូលអញ្ចឹងទេកម្មករកាលណាខ្វះស៊ីគាត់នៅមិនស្ងៀមទេចរន្តនេះបើសិនតែមានចរន្តយោបាយបកគោកាសដឹកនាំកម្លាំងសង្គមឬក៏កងកម្លាំងប្រដាប់អាវុធកម្ពុជាមិនអាចរក្សាសន្តិភាពឬក៏ទប់ស្កាត់បានទេខ្ញុំគិតថានឹងមានបញ្ហាកើតឡើងច្រើនបាទបាទលោកមុននឹងបន្តិចលោកបានលើកអំពីចិនហើយនិងរុស្ស៊ីយើថាទោះបីយ៉ាងណាចិននិងទីផ្សារចិនរុស្ស៊ីមិនអាចរួចយកផលិតផលរបស់កម្ពុជាបានទេយើងដឹងហើយថាចិនគឺជាទីផ្សារពិភពលោកទៅហើយផលិតផលរបស់ចិនគឺរាយប៉ាយស្ទើរតែក្របដណ្ដប់ទូទាំងពិភពលោកទៅហើយហើយដូចលោកលើកឡើងនេះគឺថាចិនមិនអាចទទួលយកផលិតផលពីកម្ពុជាទេមួយវិញទៀតតកតងទៅនឹងការអភិវឌ្ឍដូចលោកបានសង្កត់ធ្ងន់ថាកម្ពុជាមិនអាចពឹងលើសេដ្ឋកិច្ចខ្លួនឯងដើម្បីដឹកនាំប្រទេសបានទេចុះបើក្នុងករណីចិនជួយទ្រទ្រង់ទៅលើការផ្ដល់កម្ចីថែមទៀតយ៉ាងម៉េចទៅវិញលោកបាទខ្ញុំគិតថាការផ្ដល់កម្ចីចិនរដ្ឋាភិបាលចិនក៏ត្រូវមានការប្រុងប្រយ័ត្នដែរមិននិយាយថាយ៉ាងម៉េចទេប្រសិនបើនៅក្នុងករណីដែលគេហៅថាគ្រប់ភាគីនៃការទទួលស្គាល់ទៅឲ្យតម្លៃទៅលើគេហៅថាភាពស្របច្បាប់នៃរដ្ឋាភិបាលនៃកើតឡើងប្រសិនបើរដ្ឋាភិបាលនៃបណ្ដាប្រទេសផ្សេងទៀតមិនទទួលស្គាល់ចិនក៏ពិបាកនឹងឲ្យតម្លៃដែរហើយប្រសិនបើគណៈបកប្រឆាំងលើកឡើងថានឹងមិនទទួលស្គាល់រដ្ឋាភិបាលកើតឡើងក្រោយនេះទេកម្ចីទៅរកប្រទេសផ្សេងខ្ញុំគិតថាមានបញ្ហាបន្តបើប្រសិនបើរដ្ឋាភិបាលផ្សេងៗហ្នឹងអត់ចៃអញ្ចឹងឧទាហរណ៍ថាករណីណាមួយដែលកើតឡើងនៅថ្ងៃអនាគតចេញពីគណៈបព្វឆានដែលអាចស្ញាក់ស្នោបនៅអាណត្តិណាមួយក៏អាចកត់ចោលនៅកម្ចីដែលកើតឡើងនៅក្នុងកំឡុងពេលនេះអញ្ចឹងវាជាបញ្ហាបន្តមួយវាមិនមានទៀតមួយស្រួលពេកទៅលើរដ្ឋាភិបាលថ្មីដែលនឹងកើតឡើងហើយមានជួនទៅរកកម្ចីពីបរទេសផ្សេងបាទបាទអញ្ចឹងជាសរុបមកវិញទោះបីជាងាកទៅច្រកណាក៏ដោយរបបថ្មីនឹងប្រឈមនឹងបញ្ហាលំបាកបើសិនជាមិនមានដំណោះស្រាយនយោបាយណាសមរម្យទេបានបើសិនជាអត់មានដំណោះស្រាយសមរម្យអត់មានគេហៅថារោគវិធីសាស្ត្របើលំហសេរីភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឲ្យស្របតាមគោលការណ៍ដែលសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកចង់បានទេកម្ពុជាអាចប្រឈមនឹងបញ្ហាធំបាទបាទបាទសូមអរគុណច្រើនលោកអានសមនារាសូមអរគុណសូមជម្រាបលាបាទបាទអរគុណសូមជម្រាបលាអាស៊ីសេរីបាទលោកនេះជាទីមេត្រីតកតងតំណលទ្ធផលរបស់ឆ្នោតនេះដែរលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិប្រកាសថាលោកមិនខ្លាចស្បត់ជាមួយលោកហ៊ុនសែនទេប៉ុន្តែលោកស្នើឲ្យលោកហ៊ុនសែនត្រូវក្លាហានហ៊ានរាប់ស្លឹកឆ្នោតឡើងវិញជាមុនសិនដោយមានអ្នកសង្កេតការណ៍ជាតិអន្តរជាតិចូលរួមដែរការឆ្លើយតបបែបនេះរបស់លោកសំរងស៊ីគឺបន្ទាប់ពីលោកហ៊ុនសែននៅព្រឹកថ្ងៃទី6សីហានេះបានប្រមូលលោកសំរងស៊ីស្បត់ដាក់ជីវិតឲ្យស្លាប់គ្រប់រូបភាពទាំងអស់បន្ទាប់ពីលោកសំរងស៊ីចោទប្រកាន់ថាបកកណ្ដាលអំណាចនិងកោជបោបំពងទិន្នន័យនៃចំនួនអ្នកទៅបោះឆ្នោតនោះរីឯអ្នកតាមដានបញ្ហានយោបាយវិញនិងសង្គមស៊ីវិលចាត់ទុកថាការបបួលស្បត់ពីសំណាក់លោកហ៊ុនសែននេះគឺជារឿងទាល់ច្រកនិងជារឿងឥតប្រយោជន៍សម្រាប់ប្រទេសជាតិបាទលោកមានរិទ្ធរាយការណ៍ព័ត៌មាននេះប្រធានគណៈបកប្រជាជនកម្ពុជាលោកហ៊ុនសែននៅតែបន្តការពារលទ្ធផលបោះឆ្នោតដែលរបបលោកខំរៀបចំនិងបន្តប្រតិកម្មខ្លាំងៗទៅលើលោកសំរងស៊ីនិងក្រុមអ្នកធ្វើយុទ្ធនាការដេកផ្ទះឈ្នះឯងដែលបន្តចោទថាការបោះឆ្នោតនៅអាណត្តិទី6នេះមានការបំពោងតួលេខនៃចំនួនអត្រាអ្នកចេញទៅបោះឆ្នោតក្នុងពិធីជួបជាមួយកីឡាករកីឡាការិនីនៅព្រឹកថ្ងៃទី6សីហាលោកហ៊ុនសែនប្រកាសថាដើម្បីបញ្ជាក់ពីការបោះឆ្នោតត្រឹមត្រូវនោះគឺពុំមានជម្រើសណាដែលល្អជាងបបួលលោកសំរងស៊ីស្បត់ដាក់ជីវិតឲ្យស្លាប់តែហោងតាមគ្រប់ទម្រង់នៃការស្លាប់ទាំងអស់ប៉ះសិនបើការបោះឆ្នោតនេះមានការលួចបន្លំការបំពោងតួលេខនិងបំផិតបំភ័យអ្នកបោះឆ្នោតសូម្បីតែប្រជាពលរដ្ឋដែលបានទៅបោះឆ្នោតក៏លោកហ៊ុនសែនស្នើឲ្យស្បត់ជាមួយក្រុមគណៈបកប្រឆាំងនៅក្រៅប្រទេសផងដែរខ្ញុំសូមស្បត់មុនអ្នកឯងឲ្យខ្ញុំស្លាប់ដោយគ្មានដីកប់ស្លាប់តែហោប្រសិនបើមានរឿងដូចអ្នកឯងចោទប៉ុន្តែបើអ្នកឯងមិនហ៊ានស្បត់តាមរយៈបង្ហោះ Facebook ឬក៏អ្នកឯងទៅសេក្តីអ្នកឯងនិយាយក្តីហើយស្បត់ដូចដែលខ្ញុំកំពុងផ្សាយបន្តផ្ទាល់អ្នកឯងកំពុងមើលក្រុមអ្នកឯងកំពុងមើលអ្នកឯងហ៊ានស្បត់ដូចខ្ញុំខ្ញុំស្បត់ឲ្យងាប់របៀបណាក៏ដោយហើយតែយមរាជចង់ឲ្យខ្ញុំងាប់ឯហ៊ានភៀននិយាយដូចខ្ញុំកុំស្បត់ងាប់តែមួយផ្លូវងាប់តែអន្ទះបាញ់អន្ទះមានអត់មានអន្ទះបងពេលខ្លះបើអត់មានអន្ទះបានអន្ទះណាបាញ់អញ្ចឹងឲ្យងាប់គ្រប់ប្រភេទតាំងពីធ្លាក់ពីលើខ្នើយដាច់តសៃក៏ងាប់ប្រតិកម្មរបស់លោកហ៊ុនសែននៅពេលនេះគឺក្រោយពេលដែលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោត
កូចូបោប្រកាសលទ្ធផលបឋមថាប្រជាពលរដ្ឋជាង 80% បានចូលរួមបោះឆ្នោតនិងក្រោយពេលដែលលោកសំរងស៊ីបានចេញមុខច្រានចោលនិងចោទថាតួលេខនេះគឺជាតួលេខបំផោងលោកសំរងស៊ីអះអាងថាអត្រាអ្នកចូលរួមបោះឆ្នោតគឺមានតែជាង 50% មិនមែន 82% ដោយកូចូបោភូតកុហកនោះទេហើយប្រជាពលរដ្ឋដែលទៅបោះឆ្នោតគឺដោយសារតែរងការគំរាមកំហែងពីរបបលោកហ៊ុនសែនឆ្លើយតបចំពោះរឿងបបួលស្បាត់នេះលោកសំរងស៊ីបានសរសេរសារបង្ហោះនៅលើទំព័រ Facebook របស់លោកថារឿងនេះធ្វើឲ្យលោកនឹកដល់លទ្ធផលនៃការបោះឆ្នោតជាតិឆ្នាំ2013ដែលពេលនោះលោកហ៊ុនសែនក៏បានបបួលលោកស្បាត់ដាក់ជីវិតដូចគ្នាដែរដោយសារតកានោះលោកក៏លើកឡើងដែរថាគណបកប្រជាជនកម្ពុជានិងកោះចបបានលួចបន្លំស្លឹកឆ្នោតយ៉ាងច្រើនស្ថឹកស្ថាប់ឲ្យទៅគណបកកាន់អំណាចដែលជាការបំភ្លៃឆន្ទៈប្រជារាស្ត្រទាំងស្រុងលោកសំរងស៊ីបន្តថាពេលនោះលោកក៏បានឆ្លើយតបទៅលោកហ៊ុនសែនវិញថាសូមឲ្យគាត់មានគំនិតចាស់ទុំនិងជឿនលឿនបន្តិចទៅលោកថាបើចង់ដឹងពីការពិតយ៉ាងឆាប់រហ័សដោយគ្មាននរណាអាចបកកាយបាននោះលោកស្នើសូមឲ្យមានការរាប់សម្លឹកឆ្នោតឡើងវិញនៅទូទាំងប្រទេសហើយអនុញ្ញាតឲ្យមានអ្នកសង្កេតការឯករាជ្យជាតិនិងអន្តរជាតិចូលរួមរាប់ទាំងអស់គ្នាប៉ុន្តែពេលនោះលោកហ៊ុនសែនមិនបានយល់ព្រមធ្វើតាមសំណើរបស់លោកនេះទេហើយនៅតែទទូចឲ្យទៅស្បាត់វិញដែលជាវិធីមួយឃ្លាតឆ្ងាយពីវិជាសាស្ត្រនិងបច្ចេកទេសជាក់ស្ដែងទោះជាយ៉ាងណាក៏ដោយលោកសំរងស៊ីថាលោកបានយល់ព្រមទៅស្បាត់ជាមួយលោកហ៊ុនសែនដែរតែសូមឲ្យរាប់ស្លឹកឆ្នោតជាមុនហើយស្បាត់នៅពេលក្រោយសម្រាប់លទ្ធផលនៃការបោះឆ្នោតឆ្នាំ2018នេះលោកសំរងស៊ីប្រកាសថាលោកសូមឆ្លើយដូចគ្នាកាលពីឆ្នាំ2013ដែរគឺរាប់មុនហើយធ្វើពិធីសម្បត្តិជាក្រោយទោះជាយ៉ាងណាក្តីប្រធានចលនាសង្គ្រោះជាតិរូបនេះបន្តថាដោយសារតែលើកនេះគណៈបកសង្គ្រោះជាតិមិនបានចូលរួមក្នុងការបោះឆ្នោតខ្លាំងខ្លាយហើយតួលេខដែលគណៈបកប្រជាជនកម្ពុជានិងកោះចបភូតភរខ្លាំងជាងគេគឺអត្រាអ្នកចូលរួមបោះឆ្នោតដែលត្រូវបានគេបំផោងគួរឲ្យអស់សំណើចដូច្នេះលោកសំរងស៊ីថាលោកសូមស្នើឲ្យមានវិទ្យាស្ថានស្ទង់មតិមួយដែលមានលក្ខណៈអន្តរជាតិនិងឯករាជ្យដោយវិទ្យាស្ថានអ៊ីស្រាអែលអង់គ្លេសឈ្មោះ Savil Strategy and Campaigns ដែលគណៈបកប្រជាជនកម្ពុជាបានប្រើឲ្យធ្វើការស្ទង់មតិនៅកម្ពុជាក្នុងឆ្នាំ 2016-2017 មកស្ទង់មតិនេះពេលឥឡូវនេះដើម្បីសាកសួរប្រជាពលរដ្ឋផ្ទាល់ឲ្យវាស់វែងពីអត្រាពិតប្រាកដនៃចំនួនអ្នកដែលបានទៅចូលរួមការបោះឆ្នោតកាលពីថ្ងៃទី29ខែកក្កដានេះម្យ៉ាងវិញទៀតលោកសំរងស៊ីថាគណៈបកប្រជាជនកម្ពុជានិងកោះចបកុំបំផ្លាញចោលសัญลักษณ์ឆ្នោតដែលប្រមូលបាននៅតាមការិយាល័យបោះឆ្នោតទូទាំងប្រទេសដើម្បីយកមកពិនិត្យនិងរាប់ឡើងវិញទាំងអស់គ្នាក្នុងគោលបំណងឲ្យឃើញច្បាស់ថាសัญลักษณ์ឆ្នោតមូខៈដែលប្រជាពលរដ្ឋខ្វែងចោលមានចំនួនប្រមាណភាគរយហើយសัญลักษณ์ឆ្នោតដែលគេអះអាងថាជាសัญลักษณ์ឆ្នោតគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាតើមានលក្ខណៈគួរឲ្យជឿជាក់បានដែរឬទេឬក៏គ្រាន់តែជាការក្លែងបន្លំនោះក្នុងពេលពិនិត្យនឹងរាប់ស្លឹកឆ្នោតឡើងវិញបែបនេះលោកសំរងស៊ីក៏អំពាវនាវឲ្យមានអ្នកសង្កេតការជាតិនិងអន្តរជាតិច្រើនកុះកោមកចូលរួមផងដែរហើយក្នុងនោះក៏មានអ្នកសង្កេតការមកពីចលនាសង្គ្រោះជាតិផងដែរអ្នកវិភាគនយោបាយនិងជាអតីតទីប្រឹក្សារបស់អនុប្រធានទី1នៃរដ្ឋសភាជាតិលោកបណ្ឌិតឡៅមង្ហៃមានប្រសាសន៍ថាលោកពិតជាធុញទ្រាន់និងមិនចាប់អារម្មណ៍រឿងលោកហ៊ុនសែនបបួលលោកសំរងស៊ីទៅស្បត់នេះទេព្រោះវាជារឿងអត់បានការសម្រាប់ជាតិលោកថាត្រូវគិតអំពីសម្បត្តិដែលខ្លួនបានធ្វើមុនពេលចូលកាន់មុខតំណែងរៀងរាល់អាណត្តិថាបានគោរពឬអនុវត្តបានប៉ុន្មានហើយនោះលោកបណ្ឌិតឡើងមកហើយបន្តថាឥឡូវនេះមានការប្រកាសថាជាប់ឆ្នោតហើយដូច្នេះគួរតែនាំគ្នាធ្វើការបម្រើរាជឲ្យបានល្អទៅដោយមិនត្រូវឈឺក្បាលវិលមុខទៅនឹងគេថានោះទេមិនខុសគ្នាប្រមាណឡើយអតីតឧបនាយករដ្ឋមន្ត្រីនិងជាមន្ត្រីជាន់ខ្ពស់គណៈបកហ៊ុនស៊ិនប៉ិចលោកលឺឡៃស្រេងយល់ថាការបបួលគ្នាស្បាត់នេះគឺជាពាក្យទាល់ច្រកនិងជាសម្ដីមិនស័ក្តិសមរបស់អ្នកដឹកនាំប្រទេសព្រឹទ្ធាចារ្យលឺឡៃស្រីបន្តថារឿងស្បាត់នេះជារឿងអរូបីមួយដែលគ្មានប្រយោជន៍ទាល់តែសោះចំពោះអ្នកនយោបាយគឺមិនមែនត្រឹមតែទាល់ច្រកនោះទេថែមទាំងបោកប្រាស់ទៀតផងលោកលឺឡៃស្រីបន្តថែមទៀតថាប៉ះសិនបើការស្បាត់នេះពិតជាស័ក្តិសិទ្ធិមែននោះគឺក្រុមអ្នកដែលស្បាត់ចូលកាន់តំណែងសប្តាហ៍ថ្ងៃនេះត្រូវវិនិច្ឆ័យអស់បាត់ទៅហើយព្រោះពួកគេទាំងនោះមិនដែលបានគោរពតាមពាក្យសម្បត្តិរបស់ខ្លួនឡើយមុននឹងរៀបចំរដ្ឋាភិបាលទាំងអស់គ្នានាំស្បាត់ខ្ញុំធ្លាប់ក៏ស្បាត់ដែរនៅក្នុងព្រះរាជរាជវាំងផឹកទឹកសម្បត្តិផឹកអីអីបើងំងក់អស់មកព្រោះអ៊ូមែនហើយមិនមែនសល់លួសឥឡូវទេព្រោះស្បាត់នោះស្អងងប់នឹងប្រមាណចំនួន5
យើងងន់ប្រមួយយើងងន់បោះអស់បានហើយបាទខ្ញុំមិនជឿទេខ្ញុំរឿងអីស្បាត់គឺខ្ញុំមិនជឿហើយរឿងស្បាត់សារភាពពីឥឡូវចេះកំថាតតតតអ្នកខ្ញុំមិនចង់ឮនាយករដ្ឋមន្ត្រីនិយាយភាសាហ្នឹងដែលឃើញស្រុកអីរបៀបនេះវេទនាវេទនាម្ល៉េះតាំងពីមហានគរមកដល់ប៉ុណ្ណឹងនៅតែតោះគ្នានៅតែស្អីទៀតព្រោះគេឲ្យបកែគ្រប់គ្រប់គ្នាអញ្ចឹងបកែគ្រប់គ្រប់គ្នាអញ្ចឹងស្រុកនោះមិនមែនធ្លាក់ខ្លួនដល់ហ្នឹងទេបាទព្រឹទ្ធាចារ្យលឺឡៃស្រេងផ្ដល់មតិថាបើលោកហ៊ុនសែនបានរៀបចំការបោះឆ្នោតនិងបានប្រកាសថាខ្លួនពិតជាឈ្នះឆ្នោតរួចទៅហើយនោះគួរគុំខ្វល់ខ្វាយឆ្លើយតបទៅនឹងការរិះគន់រឿងបោះឆ្នោតនេះទៀតព្រោះមិនមែនមានតែលោកសំរងស៊ីឡើយសូម្បីតែប្រទេសជាធិបតេយ្យធំធំដទៃទៀតក៏មានការរិះគន់រឿងនេះផងដែរលោកបន្តថាលោកហ៊ុនសែនគួរតែគិតប្រឹងបង្កើតរដ្ឋាភិបាលថ្មីហើយធ្វើកំណែទម្រង់ឲ្យបានល្អដកមន្ត្រីចោលម៉ាស៊ីនដាក់មន្ត្រីវ័យក្មេងៗដែលមានចំណេះដឹងនិងមានសមត្ថភាពឲ្យបានច្រើនដើម្បីចូលរួមអភិវឌ្ឍប្រទេសឲ្យមានការរីកចម្រើនត្រឹមត្រូវជាងសពថ្ងៃនេះជាពិសេសលោកហ៊ុនសែនគួរតែត្រៀមខ្លួនទប់ទល់ជាមួយនឹងសម្ពាធនិងទណ្ឌកម្មនានាពីអន្តរជាតិព្រោះថាករណីនេះវាអាចធ្ងន់ធ្ងរជាងរឿងសម្បត្តិទៅទៀតទោះជាយ៉ាងណាលោកព្រឹទ្ធាចារ្យលឺឡៃស្រីមានប្រសាសន៍ថាសំខាន់គឺគ្រប់ពាក្យសម្បត្តិដែលខ្លួនបានសច្ចានេះពេលកន្លងទៅនិងសម្បត្តិដែលនឹងធ្វើសច្ចានេះពេលខាងមុខទៀតមុននឹងចូលដំណែងក្នុងអាណត្តិថ្មីនេះថានឹងបំរើប្រជាពលរដ្ឋនិងតម្កល់ផលប្រយោជន៍ជាតិជាធំនោះគូចបបានបង្ហាញលទ្ធផលបឋមថាគណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងគាំទ្រដល់ទៅជាង 4.8 លានអ្នកស្មើនឹងជាង 76% តាមការវិភាគនិងគណនាលទ្ធផលបឋមនេះគឺមានតែគណៈបកកាន់អំណាចតែមួយគត់ដែលបានអាសនៈនៅក្នុងរដ្ឋសភាទាំង125អាសនៈរីឯគណៈបកតូចតូចទាំង19ទៀតទំនងជាមិនអាចទទួលបានអាសនៈណាមួយនោះឡើយនៅក្រៅការបោះឆ្នោតដែលរៀបចំផ្ដាច់មុខដោយរបបក្រុងភ្នំពេញមិនមែនមានតែលោកសមស៊ីទេដែលចេញមុខរិះគន់នោះក្រុមប្រទេសប្រជាធិបតេយ្យធំធំនៅលើពិភពលោកដូចជាសហរដ្ឋអាមេរិកសហភាពអឺរ៉ុបកាណាដានូវែលសេឡង់បារាំងអាល្លឺម៉ង់និងអង់គ្លេសហើយចុងក្រោយគឺប្រទេសជប៉ុនជាដើមក៏បានវាយតម្លៃថាការបោះឆ្នោតនៅកម្ពុជាគ្មានភាពសេរីគ្មានយុត្តិធម៌និងបង្ហាញពីបរាជ័យយ៉ាងធំបំផុតនៃប្រព័ន្ធប្រជាធិបតេយ្យដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញរបស់កម្ពុជាការអះអាងបែបនេះព្រោះក្រុមប្រទេសប្រជាធិបតេយ្យយល់ថាបរិយាកាសនយោបាយទាំងនៅមុននិងអំឡុងពេលបោះឆ្នោតមានការរឹតបន្តឹងយ៉ាងខ្លាំងដោយសារតែការផាត់ចោលគណៈបក្សសង្គ្រោះជាតិការចាប់ប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាដាក់ពន្ធនាគារការហាមឃាត់សិទ្ធិធ្វើនយោបាយរបស់មន្ត្រីបកប្រឆាំងចំនួន118រូបនិងការប្រើប្រាស់ប្រព័ន្ធតុលាការដើម្បីរឹតបន្តឹងសិទ្ធិសេរីភាពគណៈបក្សប្រឆាំងអ្នកហ៊ានរិះគន់រដ្ឋាភិបាលអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យជាដើមទាំងនេះគឺនៅមិនទាន់រាប់ដល់ការគម្រាមកំហែងនិងការយកលុយទិញស្លឹកឆ្នោតព្រមទាំងរូបភាពកេងបន្លំជាច្រើនទៀតផងខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាយកទីមេត្រីតកតងទៅនឹងលទ្ធផលបោះឆ្នោតដ៏ចម្រុងចម្រាស់ឬក៏ប្រទេសមួយចំនួនបានឲ្យហៅថាការបោះឆ្នោតនៅថ្ងៃទី29កក្កដាថាជាព្រឹត្តិការណ៍នោះឃើញថាប្រដ្ឋខ្មែរនៅក្រៅប្រទេសមួយចំនួនបានធ្វើបាតកម្មប្រឆាំងនឹងការបោះឆ្នោតនេះភ្លាមៗហើយមានទទួលស្គាល់ការបោះឆ្នោតនេះទេហៅថាដល់ចាត់ទុកថាជាការបោះឆ្នោតខ្លាំងខ្លាយឥឡូវនេះយើងងាកទៅមើលប្រទេសបារាំងវិញថាក្រុមប្រសង់ក្រុមប្រសង់នឹងជួបជុំប្រជុំនៅថ្ងៃទី12សីហាខាងមុខនេះដើម្បីជជែកអំពីការបោះឆ្នោតហើយក៏នឹងប្រកាសមើលទទួលស្គាល់ការបោះឆ្នោតដែរឥឡូវយើងមកភ្ជាប់ទូរស័ព្ទទៅពីខុសរស់បន្ថនដែលជាប្រចាំអធិការវត្តធម្មរង្ស៊ីនៅឯប្រទេសបារាំងបាទសុសុនថ្វាយគុំព្រះអង្គកណាជរតបញ្ញាព្រះអង្គនៅថ្ងៃ12សីហាខាងមុខហ្នឹងគឺកណាដឹងថាព្រះអង្គនឹងរៀបចំកិច្ចប្រជុំមួយដែលមានក្រុមប្រសង់ចូលរួមប្រជុំហ្នឹងហើយនឹងប្រកាសមានទទួលស្គាល់លទ្ធផលបោះឆ្នោតនេះតើក្រៅពីប្រកាសមានទទួលស្គាល់លទ្ធផលបោះឆ្នោតហ្នឹងតើមានបំណងអ្វីសំខាន់បន្ថែមទៀតកណាជំរឿនពតមុននឹងឆ្លើយនឹងសំណួរញោមថាសូមជំរឿនពកែតម្រូវញោមតិចតាមពិតថ្ងៃទី8ញោមថ្ងៃទី8អូកណាឃើញសេចក្តីប្រកាសថ្ងៃ12អញ្ចឹងប្រហែលជាខុសហើយចា12រោចញោម12រោចហើយទុតិយាសាទរបស់កណាអញ្ចឹងនៅថ្ងៃទី8សីហាហ្នឹងកណាសុំចេញនិមន្តព្រះអង្គបំណងនៃការធ្វើសង់ប្រកាសឬក៏ប្រជុំប្រសង់នេះ
អាត្មាសូមចម្រើនពរជម្រាបដល់ប្រជាពុទ្ធបរិស័ទថាប្រសងនៅស្រុកបរាងនេះគឺចំនួន11វត្តឬ15វត្តនៅទូទាំងប្រទេសបរាងហ្នឹងហើយមានមកពីប្រទេសផ្សេងទៀតនៅដូចជាប្រទេសអាល្លឺម៉ង់បែលហ្ស៊ិកចម្រើនពរហើយបើនិយាយពីសមាគមដែលចូលរួមជាមួយគ្នាហ្នឹងជាតំណាងសមាគមមាន7សមាគមដែលកណាត្រួតត្រងពុទ្ធសាសនាហ្នឹងបងហើយការចូលរួមនៃការធ្វើការប្រជុំប្រសងនេះគឺជាលើកទី1តើហើយទិសដៅរបស់យើងយើងមានដាក់របៀបវរៈ3ចំណុចទី1គឺវិធីផ្កាប់បាទទី2គឺដាក់ព្រមតនទី3គឺបកាសនីយកម្មដើម្បីឆ្លើយតបជាមួយនឹងរដ្ឋាភិបាលព្រោះយើងសង្កេតឃើញថារដ្ឋាភិបាលគាត់ធ្វើអ្វីទាំងអស់ក្នុងនាមគាត់ពីដើមមកគាត់តំណាងប្រទេសខ្មែរតំណាងប្រជាប្រដ្ឋខ្មែរប៉ុន្តែគាត់មិនបានបំផលប្រយោជន៍ខ្មែរបំរើផលប្រយោជន៍ពុទ្ធសាសនាទេបងប៉ុន្តែគាត់ដែលបានមានថាជាអ្នកតំណាងហើយនោះគឺគាត់បានងំយីពុទ្ធសាសនាធ្វើឲ្យខូចតម្លៃពុទ្ធសាសនាធ្វើឲ្យពុទ្ធសាសនាអាប់អោនហើយធ្វើឲ្យបាត់បង់ផលប្រយោជន៍ជាតិចំណែនតដូចនេះក្នុងនាមប្រសងដែលជាប្រជាពលរដ្ឋក្នុងនាមពុទ្ធបរិស័ទដែលជាប្រជាពលរដ្ឋខ្មែរគឺមាននីតិមួយរៀបចំប្រជុំសម្ដែងមតិឲ្យព្រមគ្នាឡើងជាមួយនឹងសហគមន៍អន្តរជាតិបង្ហាញថារដ្ឋាភិបាលនឹងមិនមែនជាតំណាងរបស់ខ្លួនទៀតទេហើយស្របពេលដែលគាត់រៀបចំបោះឆ្នោតคล้ายๆមិនសច្ចធម៌មិនត្រឹមត្រូវរំលាយឆន្ទៈប្រជាពលរដ្ឋនឹងហើយជាលក្ខណៈមួយបង្ហាញថាគាត់មិនមែនជាការបង្ហាញតំណាងប្រជាពលរដ្ឋខ្មែរទៀតទេតំណាងដោយស្របច្បាប់គឺមិនមែនទេក៏ដូច្នេះយើងមិនទទួលស្គាល់គាត់ថាជាអ្នកតំណាងខ្មែរតទៀតគណៈព្រះអង្គមានរដ្ឋការមិនថាកិច្ចប្រជុំនេះមានបំណង3សំខាន់គណៈចង់ឲ្យព្រះអង្គបញ្យលនៅចំណុច3ហ្នឹងទី1ផ្កាប់បាទទី2ដាក់ប្រមន្ទន់ទី2ប្រកាសនីយកម្មហ្នឹងតើផ្កាប់បាទហ្នឹងមានន័យថាម៉េចទៅព្រះអង្គចម្រើនតតាក់ទងទៅបញ្ហាហ្នឹងបើយើងនិយាយពីប្រវត្តិក្នុងសម័យពុទ្ធកាលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ធ្វើដាក់វិធីផ្កាប់បាទហ្នឹងចំពោះគ្រហស្ថណាដែលមានលក្ខណៈមើលងាយពុទ្ធសាសនាគ្រហស្ថណាដែលដូចថាព្យាយាមដើម្បីបំផ្លាញផលប្រយោជន៍ពុទ្ធសាសនាគ្រហស្ថណាព្យាយាមបំផ្លាញមិនឲ្យប្រសងនឹងបានទីលំនៅបំបែកសងហើយព្យាយាមតេះប្រសងព្យាយាមតេះឌីលប្រធមព្យាយាមតេះឌីលប្រពុទ្ធជាដើមហើយយើងសង្កេតឃើញថាក្នុងន័យដែលមានលក្ខណៈ8ហ្នឹងគាត់ថាបើយើងបានធ្វើអំពើហ្នឹងកន្លងមកអាយកដឹកនាំរដ្ឋាភិបាលហ្នឹងគឺជានៅពីក្រោយឬក៏ដូចថាបានជួយបានធ្វើដោយផ្ទាល់ដោយប្រយោលក្នុងការរួមចំណែកបំផ្លិចបំផ្លាញពុទ្ធសាសនាឧទាហរណ៍នៅក្នុងស្រុកខ្មែរយើងយើងស្គាល់ឃើញថាមានគណៈបកក្រមចលនាយុវជនគណៈបកដែលជាអាយ៉ងរដ្ឋាភិបាលហ្នឹងជាប្រមាថសង្ឃហើយសូម្បីតែគណៈសង្ឃសូម្បីតែប្រជាប្រដ្ឋប្រតិកម្មទៀមទាប្តឹងតវ៉ាយ៉ាងណាក៏រដ្ឋាភិបាលមិនដោះស្រាយទេដូច្នេះហើយយើងសង្កេតឃើញថាអ្នកដែលជាគណៈបកដែលគេបង្កើតឡើងដើម្បីឲ្យមានការសាបព្រោះវប្បធម៌ជាប្រមាថអ្នកងាយឲ្យពុទ្ធសាសនាអាប់អោនឲ្យពុទ្ធសាសនាអាប់តម្លៃហ្នឹងហើយដែលទាំងអស់ហ្នឹងហើយដែលមានរដ្ឋាភិបាលជាអ្នកនៅពីក្រោយខ្នងពួកបើសិនជារដ្ឋាភិបាលមិនមែនជានៅពីក្រោយខ្នងហើយបើសិនជារដ្ឋាភិបាលគិតថាពុទ្ធសាសនាហ្នឹងជាសាសនារបស់រដ្ឋទៅការពារពិតមែនហ្នឹងគឺមិនអនុញ្ញាតឲ្យគេជាប្រមាថគេមាក់ងាយធ្វើឲ្យខូចតម្លៃស្ថាប័នប្រសងដែលត្រូវប្រជាពលរដ្ឋគោរពកោតក្រែងហើយមិនត្រឹមតែប៉ុណ្ណឹងទេស្ថាប័នពុទ្ធសាសនានេះពិភពលោកទាំងមូលគេគោរពគេឲ្យតម្លៃជាប្រន្តដូច្នេះយើងឃើញថាលក្ខណៈរៀបរាប់ប៉ុណ្ណឹងជាដើមហ្នឹងរដ្ឋាភិបាលរបបដឹកនាំបច្ចុប្បន្ននេះគួរបំផុតគឺថាប្រសងត្រូវតែធ្វើពិធីមួយមិនទទួលស្គាល់គាត់មិនអនុញ្ញាតឲ្យគាត់ភ្ជាប់និស័យជាមួយពុទ្ធសាសនាមានការរក្សាទៀនធ្វើសល់អីជាមួយពុទ្ធសាសនាតទៀតទេចំណុចបងគណៈចុះដាក់ប្រមន្ទានវិញព្រះអង្គចំពោះការដាក់ប្រមន្ទានវិញបើប្រមន្ទានក៏មាននៃបហៈផលនឹងដែរប្រមន្ទានគឺឧបាយទៅប្រសើរបានសេចក្តីថាជាបរិការមួយបែបបើសិនជាបុគ្គលណាមួយរឹងរូសគេទូលមានមិនបានគេព្រៀនបដៅមិនបានថាទីបំផុតទៅពុទ្ធសាសនាក្នុងនាមព្រះពុទ្ធហ្នឹងគឺព្រះអង្គបង្គាប់ឲ្យប្រសងធ្វើពិធីដាក់ព្រមន្ទានគណៈន័យថាជប់និយាយរកធ្វើពិធីការយើងឧទាហរណ៍ក្នុងន័យហ្នឹងវាឆ្លុះបញ្ចាំងទៅស្ថានភាពនយោបាយក្នុងស្រុកខ្មែរយើងបាំងពីគាត់រំលាយគណៈបកសង្គ្រោះជាតិដោយខុសច្បាប់មកគឺគាត់បំផ្លាញធរ
បំផ្លាញធម៌សិទ្ធិមនុស្សបំផ្លាញធម៌ប្រជាធិបតេយ្យហើយបំផ្លាញឆន្ទៈរបស់ប្រជាប្រដ្ឋហើយសហគមន៍អន្តរជាតិគេខំប្រឹងធ្វើវិធីការទូតដោយថាបែបត្រជាក់គេនិយាយទន់ភ្លន់ដូចជាសហភាពអឺរ៉ុបសហគមន៍អន្តរជាតិប្រទេសជប៉ុននេះជាដើមគេស្នើតាមរយៈការទូតទៅរដ្ឋាភិបាលខ្មែរយើងថាសូមឲ្យរៀបចំការបោះឆ្នោតឲ្យឆ្លុះបញ្ចាំងពីឆន្ទៈរបស់ប្រជាប្រដ្ឋសូមឲ្យគោរពសិទ្ធិមនុស្សសូមឲ្យរៀបចំបរិយាកាសនយោបាយនឹងបានល្អចរចាជាមួយនឹងគណៈបកប្រឆាំងឯជាដើមហើយបើកឱកាសបើកសិទ្ធិឲ្យគណៈបកប្រឆាំងចូលធ្វើនយោបាយវិញទោះបីគេនិយាយយ៉ាងម៉េចក៏គាត់មិនស្ដាប់ដែរបងអានេះវាបង្ហាញឲ្យឃើញថាវាអស់ការនិយាយហើយអញ្ចឹងបានសហគមន៍អន្តរជាតិដូចជាប្រទេសសហរដ្ឋអាមេរិកជាដើមគេបង្កើតច្បាប់ដើម្បីដាក់ទណ្ឌកម្មគឺថាឈប់តំណែងតំណងឈប់តាក់តងឈប់រកស៊ីអីជាមួយរដ្ឋាភិបាលដូច្នេះហើយបើយើងនិយាយក្នុងន័យហ្នឹងព្រះពុទ្ធសាសនាក៏ដូចគ្នាដែរគឺព្រមតានបានន័យថាអំពាវនាវឲ្យប្រសង់ទាំងអស់អំពាវនាវឲ្យពុទ្ធបរិស័ទទាំងអស់គឺឈប់ទំនាក់ទំនងឈប់និយាយរកជាមួយបុគ្គលទាំងឡាយដែលដឹកនាំរដ្ឋាភិបាលបច្ចុប្បន្នហ្នឹងគឺថាជាវិធានការរបស់យើងជំរុញបកណានៅចំណុចទី2នេះព្រះអង្គមានត្រដីកាថាគឺចង់ដាក់ទៅលើបុគ្គលណាដែលព្រៀនប្រដៅលែងកើតមិនបាននៅចំណុចហ្នឹងតើព្រះអង្គចង់សម្ដៅថាលោកហ៊ុនសែនហ្នឹងគឺជាបកគលដែលប្រដៅលែងកើតមែនទេបងនេះជាការពិតហើយហើយមិនត្រឹមតែចំពោះលោករដ្ឋមន្ត្រីហ៊ុនសែនទេអាត្មាខ្ញុំគណៈអាត្មាជាមួយនឹងក្រុមប្រសង់ដែលមកពី11វត្ត12វត្តជួបជុំគ្នានេះនឹងពិនិត្យពិចារណាមើលយោងតាមបកគលមួយចំនួនដែលជាអ្នកដូចថាធ្វើឲ្យខំឡៃពុទ្ធសាសនាហើយយើងអាចផ្អែកទៅលើច្បាប់របស់សហរដ្ឋអាមេរិកដូចច្បាប់57 54អញ្ចឹងដែលសហរដ្ឋអាមេរិកគេបានដាក់ទណ្ឌកម្មដល់បុគ្គលប្រមាណពួកមានគ្រួសារលោករដ្ឋមន្ត្រីហ៊ុនសែនជាដើមហ្នឹងព្រោះបុគ្គលទាំងអស់ហ្នឹងគឺវាដល់ចំណុចមួយដែលថាអ្នកណាគេនិយាយកលែងបានហើយក្នុងនាមប្រសង់ពុទ្ធបរិស័ទគឺប្រសង់មានទូរនីតិនិយាយទូលមានព្រៀនប្រដៅដោយថាដាស់តឿនក្រានរំលឹកលើសិលធម៌ប៉ុន្តែរដ្ឋាភិបាលបច្ចុប្បន្នគាត់អត់ដែលទុកប្រសង់ហ្នឹងជាអ្នកព្រៀនប្រដៅជាអ្នករំលឹកគាត់ទេគឺថាមិនដែលយកគំនិតយោបល់ពុទ្ធសាសនាហ្នឹងបានន័យថាគាត់យកគំនិតយោបល់ពុទ្ធសាសនាគាត់យកស្ថាប័នប្រសង់ទាំងមូលគ្រាន់តែជាខែលគ្រាន់តែជាឧបករណ៍ជាចំណាប់ខ្មៅនយោបាយរបស់គាត់តែប៉ុណ្ណឹងបាទបងដូច្នេះហើយគឺថាជាបុគ្គលដែលគេនិយាយស្ដីប្រដៅលែងបានហើយហើយបើក្នុងន័យហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ទូលមានថាគួរតែដាក់ឧបាយព្រមមិនទាន់មួយគឺថាប្រសងឈប់និយាយឈប់ប្រើរំលឹកទៅហើយបដិសេធគាត់ទៅតាមថាកម្មគាត់ទាំងចម្រើនតគឺថាយើងមិនទទួលស្គាល់គាត់ថាជាតំណាងរបស់យើងទេគឺថាទុកឲ្យសហគមន៍អន្តរជាតិទុកឲ្យអង្គើរបស់គាត់ហ្នឹងជាអ្នកទទួលខុសត្រូវរបស់គាត់ទៅខ្ញុំមិនតគណាអញ្ចឹងសុំចេញសុំចេញបានសេចក្តីថាសពថ្ងៃនេះយើងបើយើងគិតពីកាលពីថ្ងៃទី29ខែកក្កដាកន្លងនេះគាត់ព្យាយាមបិទបាំងការពិតព្យាយាមបំផោងតួលេខការបោះឆ្នោតដែលថាសហគមន៍អន្តរជាតិហើយសូមបីតែផុសតាំងទាំងឡាយដែលគេមើលឃើញជាក់ស្ដែងថាគ្មានមនុស្សទៅបោះឆ្នោតតាមការិយាល័យជាច្រើនវាបង្ហាញឲ្យឃើញថាប្រជាប្រដ្ឋយើងលោកធ្វើពិធីការលោកជប់និយាយរកយកជប់ស្ដីរកព្រោះហើយថាបាល់គាត់ខ្លាចគាត់ចង់បានគាត់ធ្វើវិធីអន្តងធ្វើវិធីជួលធ្វើវិធីគម្រាមកំហែងឬថាសពបែបយ៉ាងទាំងអស់ដើម្បីអីដើម្បីឲ្យបានចលឹកឆ្នោតនឹងដើម្បីឲ្យបាននាមថាជាអ្នកតំណាងខ្មែរជាអ្នកដឹកនាំខ្មែរហើយគាត់យកឈ្មោះពុទ្ធសាសនាយកឈ្មោះប្រជាបរតនឹងថាជាអ្នកគ្រប់គ្រងគាត់ឲ្យគាត់ធ្វើជាតំណាងបន្ទាប់មកគាត់យកជាបជាតំណាងជាដឹកនាំរបស់គាត់នឹងទៅដូចថាសម្បទានដីធ្លីធ្វើឲ្យការមានការរំលោភអំពៀនប្លន់ដីប្រជាបរតបោះបកគលព្រំដែនឲ្យខាត់ទឹកខាត់ដីរបស់ប្រជាជាតិខ្មែរយើងហើយបើកឱកាសធ្វើច្បាប់ទាំងឡាយដែលវាមិនបម្រើឲ្យផលប្រយោជន៍របស់ប្រជាជាតិខ្មែរយើងជាពិសេសក្នុងឋានៈយើងជាពុទ្ធសាសនាជាសាសនារបស់រដ្ឋបានន័យថាយើងក៏ជាគោលរបស់រដ្ឋជាកម្លាំងរបស់រដ្ឋក្នុងនាមព្រះសង្ឃអញ្ចឹងព្រះសង្ឃលោកមានតួនាទីបម្រើមានតួនាទីការពារសេចក្តីល្អហើយលោកឈរជាមួយនឹងអំពើល្អឈរជាមួយនឹងយុត្តិធម៌ឈរជាមួយនឹងសេរីភាពឈរជាមួយនឹងធម៌សិទ្ធិមនុស្សនិងធម៌ប្រជាធិបតេយ្យជាដើមគណៈត
ប្រអងមានរដ្ឋដេកាមិញថារបបលហ៊ុនសែនការរៀបចំការបោះឆ្នោតហ្នឹងក៏បំប៉ងទណ្ណ័យតួលេខនឹងឲ្យច្រើនដែរហើយនៅព្រឹកមិញហ្នឹងគឺថាលហ៊ុនសែនបានប្រមូលលោកសំរងស៊ីស្បត់បើសិនជាថាលោកបំប៉ងតួលេខអញ្ចឹងជាដើមហើយការដែលប្រមូលស្បត់នេះលោកព្រឹទ្ធាចារ្យលឺលឺស្រីនៅជាអតីតអមត្រជនពុរដ្ឋភិបាលដែរហ្នឹងគឺថាគឺជាមនុស្សទាល់ច្រកទេដែលប្រមូលស្បត់នេះចំពោះប្រអងវិញតើប្រអងយល់ឃើញយ៉ាងណាដែរចំពោះបញ្ហាហ្នឹងកណាអត្មាក៏យល់ថានេះជារឿងអបិយជំនឿមួយបើនិយាយពីរឿងផ្លូវពុទ្ធសាសនាគ្មានទេការស្បត់នេះចម្រើនពរឲ្យលោកយរមត្រីហ៊ុនសែនមិនមែនតែលើកទី1ទេគាត់ស្បត់កាត់កស្ដាយគាត់ស្បត់កាត់ក្បាលគាត់ស្បត់ធ្វើអំពើស្អីគ្រប់បែបយ៉ាងប៉ុន្តែការសន្យាការស្បត់របស់គាត់នេះគាត់គ្រាន់តែជាវិធីតល់ច្រករបស់គាត់តែប៉ុណ្ណឹងចម្រើនពរដូច្នេះយើងមិនអាចជឿទុកចិត្តបានទេឲ្យអាត្មាផ្ទាល់អាត្មាបានព្យាយាមឲ្យញាតិញោមមួយចំនួននៅតាមភូមិស្រុកនឹងសង្កេតមើលការិយាល័យបោះឆ្នោតជាច្រើនដែរគឺថាកាលពីបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់យើងឃើញមនុស្សតាំងពីបើកការិយាល័យរហូតដល់បិទមិនទាន់ចប់ទេប៉ុន្តែអាណត្តិនេះការបោះឆ្នោតដោយថាប្រជាពលរដ្ឋលោកបង្ហាញពីសេចក្តីក្លាហានរបស់គាត់មិនទៅចូលរួមបោះឆ្នោតធ្វើពិការឲ្យប្រជាពលរដ្ឋនៅថៃមិនទៅបោះឆ្នោតកម្មករនៅកូរ៉េមិនទៅបោះឆ្នោតនៅអឺរ៉ុបក៏មិនទៅបោះឆ្នោតនៅត្រកខ្មែរយើងដល់ច្រើនក៏មិនទៅបោះឆ្នោតដូច្នេះតួលេខដែលគាត់ថប់ជាង 82% ហ្នឹងវាមិនអាចយកជាការបានទេវាគ្រាន់តែជាការខ្លែងបន្លំរបស់គាត់ហើយជាជំនះរបស់គាត់ហ្នឹងវាអត់មានអ្នកណាគេទទួលស្គាល់ទេហើយយើងទាំងឡាយគឺយើងឈរនៅលើសច្ចធម៌យុត្តិធម៌ពុទ្ធលោកបង្ហាញថាលោកទូលមានយើងឲ្យយើងប្រកាន់យកសីលធម៌សច្ចធម៌និងសីលធម៌វិជ្ជាជីវៈហើយលោកយុរ៉ន់ត្រៃហ៊ុនសែនគាត់ធ្វើយោបាយមិនប្រកបដោយសីលធម៌វិជ្ជាជីវៈទេគាត់មិនត្រូវតាមធម៌ទាំងអស់គាត់ក្នុងព្រះអង្គកណាសំសំកាត់តិចចំណុចណាមួយដែលថាអត់ស្របតាមធម៌សិលធម៌នោះព្រះអង្គជាឧទាហរណ៍គាត់ដឹកនាំទាំងអស់ហ្នឹងវាការដឹកនាំរបស់គាត់វាមានលក្ខណៈជាប្រព័ន្ធហ្នឹងគឺទោះតែអត់មានធម៌ទាំងអស់ឧទាហរណ៍ថាប្រព័ន្ធឯករាជ្យមួយដែលយើងតែងតែនិយាយពីរឿងតុលាការអញ្ចឹងតើតុលាការហ្នឹងមានធម៌ទេតាមពិតគឺធម៌មិនលំអៀងប៉ុន្តែតុលាការគឺមានធម៌លំអៀងពេញទីលំអៀងព្រោះតែស្រឡាញ់លំអៀងព្រោះតែស្អប់លំអៀងព្រោះតែខ្លាចលំអៀងព្រោះតែសេចក្តីល្ងង់រំលោភបំពានអីជាដើមនឹងបានន័យថាការដឹកនាំរបស់គាត់ទាំង3គឺថានីតិបញ្ញត្តិនីតិប្រតិបត្តិនិងអំណាចតុលាការហ្នឹងវាអត់មានធម៌ទាំងអស់ប៉ុវាសុទ្ធតែធម៌រំលោភគេណាប៉ុដូចជាវាយទៅវាយប្រធានទៅវាយសមាជិករដ្ឋសភានៅក្នុងមុខមន្ត្រីរដ្ឋសភាណាអាហ្នឹងធម៌អីគឺធម៌រំលោភបំពានធម៌ហិង្សាសតសតឯប៉ុហើយព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យយើងនិយាយពីរឿងធម៌ធម៌អហិង្សាធម៌មនុស្សលោកអំពីធម៌គោរពគ្នាធម៌សិទ្ធិមនុស្សគណៈប៉ុន្តែលោករដ្ឋមន្ត្រីហ៊ុនសែនដែលនាយករដ្ឋមន្ត្រីរបស់គាត់នឹងរួមទាំងមន្ត្រីជាន់ខ្ពស់របស់គាត់នោះគឺថាគណៈគណៈអរគុណច្រើនព្រះអង្គដែលសាសឲ្យយើងអស់ម៉ោងហើយព្រះអង្គអរគុណច្រើនសូមថ្វាយបង្គំលាព្រះអង្គសូមអរគុណសូមថ្វាយបង្គំលាគណៈចម្រើនតអរគុណសូមអរគុណចម្រើនបាទលោកនាយកទីមន្ត្រីកម្មកោរងចាក់ជូលីអាំImperial នៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី6សីហាបានប្រមូលផ្ដុំគ្នាបិទផ្លូវមុខរោងចក្រដើម្បីតវ៉ាទាមទាររដ្ឋដំណោះស្រាយក្រោយពេលពួកគេដេកយាមទាំងថ្ងៃទាំងយប់តាំងពីបានដំណឹងថាថៅកែរោងចក្របានចងកសម្រាប់ខ្លួននៅកំឡុងពេលបោះឆ្នោតកាលពីមួយសប្ដាហ៍មុនសហជីពជំរុញឲ្យអាជ្ញាធរពន្យារដំណោះស្រាយជូនកម្មករបានលោកវ៉េនសមិតរាយការណ៍ព័ត៌មាននេះកម្មកររោងចក្រ Julie Apparel ឲ្យដឹងថាពួកគេនាំគ្នាប្រមូលផ្ដុំបិទផ្លូវតវ៉ាដោយសារចង់ឲ្យអាជ្ញាធរនិងភៀកគីពាក់ព័ន្ធព្រមទាំងភៀកគីរោងចក្រចេញមុខរកដំណោះស្រាយឲ្យកម្មករព្រោះការឈរទៀមទានៅមុខរោងចក្រនិងការបណ្ដាក់វេនគ្នាយាមនៅពេលយប់ជាច្រើនថ្ងៃមកនេះមិនទាន់ឃើញភៀកគីពាក់ព័ន្ធណាចេញមុខរកដំណោះស្រាយឲ្យកម្មករនៅឡើយទេក្រុមកម្មករបានរៀបរាប់ក្រោយបាត់ផ្លូវថាពួកគេចង់ឲ្យអាជ្ញាធរពាក់ព័ន្ធរកដំណោះស្រាយឲ្យបានលឿនព្រោះនៅពេលដែលថៅកែចងកសម្រាប់ខ្លួនរោងចក្រទាំងមូលនៅពេលនេះគ្មាននរណាចេញមុខទទួលខុសត្រូវរឿងប្រាក់ខែកម្មករទេកម្មករអះអាងថាពួកគេដល់ថ្ងៃត្រូវបង់ធនាគារនិងបង់ថ្លៃបន្ទប់ជួលហើយដូច្នេះបើភាគីពាក់ព័ន្ធនៅមិនព្រមដោះស្រាយប្រាក់ឈ្នួលប្រចាំខែនិងប្រាក់អត្ថប្រយោជន៍ឲ្យពួកគេទេនោះត្រូវអនុញ្ញាតឲ្យកម្មករអាចលក់ឡាយឡងសម្ភារៈក្នុងរោងចក្រដើម្បីទូទាត់ប្រាក់ឈ្នួលរបស់ពួកគេកម្មកោមកចេះតែមកទៅចេះតែមកអង្គុយមករោងចក្រហ្នឹងទៅហើយតែមិនប្រឹកមិញឯងនាំគ្នាប្រហែលជាតវ៉ាបិទផ្លូវបិទអីហ្នឹងមុនមកអត់ឃើញបិទផ្លូវព្រោះយើងធ្វើធម្មតាពេលយើងតវ៉ាបិទផ្លូវអញ្ចឹងមានគេចុះមកមើលចុះមកអីអញ្ចឹងណារោងចក្រកាត់ដេរសម្លៀកបំពាក់ Julie Apparel
ស្ថិតក្នុងភូមិចំការអឺឡឹកសង្កាត់កាកាប់ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញរោងចក្រនេះមានកម្មករសរុបប្រហែល270នាក់មានថៅកែជាជនជាតិកូរ៉េខាងត្បូងហើយរោងចក្រនេះទើបតែបើកដំណើរការបានជិត1ឆ្នាំគឺចាប់ពីថ្ងៃទី1មករាឆ្នាំ2018កម្មករបន្តថាប្រាក់ឈ្នួលខែកក្កដាដែលរោងចក្រជូលីនៅជំពាក់កម្មករគឺចន្លោះពី250ដុល្លារទៅ300ដុល្លារក្នុងមួយអ្នកនឹងមិនទាន់មានបានបេឡារបបសន្តិសុខសង្គមឬបសសសម្រាប់កម្មករនៅឡើយទេអាស៊ីសេរីមិនទាន់អាចរកប្រភពពីភាគីរោងចក្រដើម្បីសាកសួរព័ត៌មានបន្ថែមបានទេប៉ុន្តែរដ្ឋបាលរោងចក្រម្នាក់ឈ្មោះឈឹមសុភីបាននិយាយប្រាប់អ្នកសារព័ត៌មានក្នុងស្រុកកាលពីថ្ងៃទី2សីហាថាក្រោយពីថៅកែស្លាប់នឹងដឹងថាអ្នកគ្រប់គ្រងរោងចក្ររត់ចោលរោងចក្រក្រុមរដ្ឋបាលបានសម្រេចប្រគល់ការងារទាំងឡាយឲ្យទៅក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈជាអ្នកដោះស្រាយរួចរាល់ហើយអាស៊ីសេរីមិនអាចសុំការបំភ្លឺពីអ្នកនាំពាក្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកហេងសួរបាននៅឡើយទេនៅថ្ងៃទី6សីហាដោយសារលោកមិនលើកទូរស័ព្ទតែកម្មករបានឲ្យដឹងថានៅពេលពួកគាត់ប្រមូលផ្ដុំគ្នាបាត់ផ្លូវនៅម៉ោងប្រហែល11ថ្ងៃត្រង់មន្ត្រីនៃក្រសួងការងារបានមកជួបកម្មករនិងណែនាំពួកគេឲ្យបញ្ឈប់សកម្មភាពបាត់ផ្លូវហើយបានសន្យាថានឹងរកដំណោះស្រាយឲ្យកម្មករប្រធានសហព័ន្ធសហជីពកម្ពុជាហៅកាត់ថាការទូអ្នកស្រីយ៉ាងសុភ័ណ្ឌយល់ថាក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈគួរយកចិត្តទុកដាក់រឿងនេះឲ្យបានប្រញាប់ព្រោះនេះជាបញ្ហាធំរបស់កម្មកររាប់រយនាក់អ្នកស្រីយ៉ាងសុភ័ណ្ឌបន្តថាការព្យាយាមទប់ស្កាត់សកម្មភាពតវ៉ារបស់កម្មករឬការសន្យាឲ្យកម្មករស្ងប់ចិត្តមួយពេលមិនមែនជាជម្រើសល្អសម្រាប់គ្រប់ភាគីទេសហជីពយល់ថាដំណោះស្រាយគឺក្រសួងការងារគួរកោះហៅកម្មករឬតំណាងកម្មករឲ្យចូលរួមស្ដាប់និងស្វែងរកដំណោះស្រាយរួមគ្នាទើបជារឿងល្អបំផុតគាត់ធ្វើកោតកម្មដើម្បីចង់បានដំណោះស្រាយចុះបើគាត់អត់មានបានដំណោះស្រាយផងហើយតែគាត់ដើម្បីគាត់ប្រឈប់នៅក្នុងការធ្វើកោតកម្មហើយគាត់អត់សន្យាថានឹងធ្វើការដោះស្រាយជូនគាត់ខ្ញុំគិតថាដូចជាមិនទាន់អាចទទួលយកបានណាដូចជាមិនទាន់ឆ្លើយតបនៅក្នុងតម្រូវការរបស់បងប្អូនកម្មករបញ្ហាដែលកើតមាននេះខ្ញុំគិតថាវាជាបញ្ហាមួយធំព្រោះបងប្អូនកម្មករនោះមិនទាន់នឹងទទួលបានប្រាក់ឈ្នួលរបស់គាត់នៅក្នុងខែ7ទៀតកម្មករប្រមានថាបើភាគីពាក់ព័ន្ធនៅតែមិនអាចរកដំណោះស្រាយឲ្យពួកគាត់បាននៅមុនថ្ងៃទី10កក្កដាទេកម្មករនឹងនាំគ្នាវិច្មងភួយចានឆ្នាំងទៅដេកតវ៉ានៅមុខរោងចក្រព្រោះពួកគាត់មិនមានលុយបង់ថ្លៃបន្ទប់ជួលនោះទេខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដល់ខ្ញុំបាទទីនសាការីយ៉ាពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទទីនសាករិយានិងសាករិយសូមអរគុណនិងសូមជម្រាបលា